ឯកសារខ្លះបាននិយាយថាព្រះស្រីសុរិយោពណ៌ជាព្រះមហាក្សត្រខ្មែរដែលបានទទួលឥទ្ធិពលសៀមយ៉ាងខ្លាំងប៉ុន្តែឯកសាររាជពង្សាវតារមហាបុរសខ្មែរវិញបាននិយាយផ្ទុយទៅវិញថាព្រះអង្គទ្រង់យល់ថានគរសៀមតែងតែបៀតបៀនពាធានគរខ្មែរតាំងពីយូរយារណាស់មកហើយហើយទឹកដីខាងជើងរបស់ខ្មែរក៏ត្រូវបានសៀមរឹបយកអស់ជាច្រើនណាស់ទៅហើយផង ដើម្បីរំដោះខ្លួនចេញពីការជិះជាន់របស់សៀមនេះព្រះអង្គមិនបានគិតទៅរកបង្អែកពីពួករ៉ុបដូចជាព្រះមហាក្សត្រខ្មែរដែលបានសោយរាជ្យមុនព្រះអង្គទេដោយពេលនោះប្រទេសវៀតណាមបានទន្ទ្រានលេបយកប្រទេសចម្ប៉ាបានចិត្តអស់ទៅហើយហើយវៀតណាមបានក្លាយទៅជាមហាអំណាចមួយជាអ្នកជិតខាងរបស់ខ្មែរផងព្រះអង្គក៏ទ្រង់ចងសម្ព័ន្ធមេត្រីជាមួយយួន ដោយស្ដីដណ្ដឹងព្រះអង្គម្ចាស់ក្សត្រីចៅបុត្រីព្រះចៅយួនក្រុងវេឲ្យបានជាព្រះអគ្គមហេសីរបស់បុត្រាច្បងរបស់ព្រះអង្គព្រះនាមព្រះជ័យជេស្ដាក្នុងបំណងធ្វើឲ្យមានទំនួនស្មើគ្នានៅក្នុងជញ្ជីងមួយសម្រាប់ខ្មែរគឺព្រះអង្គទ្រង់ឆ្វេងយល់ថាបើសៀមចង់ប្រមាថខ្មែរតទៅទៀតនោះសៀមក៏គង់គិតកោតញញើតដល់ស្ដេចយួនខ្លះជាមិនខានចំណែកខាងយួនវិញ បើនឹងប្រមាថខ្មែរក៏គង់គិតកោតញញើតដល់ស្ដេចសៀមខ្លះមិនខានព្រះបាទព្រះរាជអង្គការព្រះស្រីសុរិយោពណ៌បរមរាជាទ្រង់សោយរាជគ្រប់គ្រងរាជប្រជាដោយយុត្តិធម៌ហើយរៀបចំប្រទេសជាតិឲ្យបានសុខសន្តិភាពនិងរីចម្រើនដល់ឆ្នាំ1613នៃគ្រិស្តសករាជព្រះអង្គទ្រង់ដាក់រាជថ្វាយទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គគឺព្រះជ័យជេស្ដា ដែលវិលត្រឡប់មកពីប្រទេសសៀមវិញឲ្យសោយរាជស្នងព្រះអង្គព្រះអង្គទ្រង់ចូលទីវង្គតនៅឆ្នាំ1619គឺមួយឆ្នាំក្រោយពីព្រះអង្គបានដាក់រាជហើយព្រះអធិធាតរបស់ព្រះអង្គត្រូវគេបញ្ចុះនៅព្រះចេតិយត្រៃត្រឹងនៅលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះ លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបាទស្រីសុរិយោពណ៌នៅសប្ដាក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់អំពីព្រះជ័យជេស្ដាជ័យជិតហាទី2និងសម្ព័ន្ធភាពយួនខ្មែរនឹងការចាប់ផ្ដើមបាត់បង់ទឹកដីខ្មែរភាគខាងត្បូងសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កំបីខានឡើយ ទស្សនីយលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះរាជាអង្គការព្រះជ័យជេស្ដាជ័យជេដ្ឋាទី2និងសម្ព័ន្ធភាពយួនខ្មែរនឹងការចាប់ផ្ដើមបាត់បង់ទឹកដីខ្មែរភាគខាងត្បូង ក្រោយពីព្រះរាជាអង្គការព្រះស្រីសុរិយោពណ៌បរមរាជាជាព្រះបិតាទ្រង់ដាក់រាជព្រះរាជបុត្រាច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងនៅរាជធានីល្វាឯមក្នុងឆ្នាំ1616ដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះរាជាអង្គការព្រះជ័យជេស្ដាបរមរាជាខ្លះទំលាប់ហៅព្រះនាមព្រះអង្គថាព្រះជ័យជេដ្ឋាទី2 ទ្រង់លើកព្រះទេពីអង្គជើបុត្រីស្ដេចយួនជាព្រះអគ្គមហេសីថ្វាយនាមជាសម្ដេចព្រះភក្ត្រតេព្រះស្រីវរៈក្សត្រីព្រះអង្គទ្រង់គង់នៅរាជធានីល្វាឯមនេះបានពីឆ្នាំដោយទីនេះតូចចង្អៀតផងនិងមានការពិបាកយ៉ាងខ្លាំងនៅរដូវវស្សាផងព្រះអង្គក៏ទ្រង់ផ្លាស់រាជធានីទៅតាំងនៅក្រុងឧដុង្គមានជ័យវិញក្នុងឆ្នាំ1620នៃគ្រិស្តសករាជ ហើយព្រះអង្គបានព្រះបញ្ជាឲ្យសាងចេតិយធំមួយឈ្មោះចេតិយត្រៃត្រឹងនៅលើភ្នំព្រះរាជទ្រព្យដើម្បីតម្កល់ព្រះអធិធាតព្រះបិតាព្រះអង្គ
ដែលត្រូវវាយបង្ក្រាបបាននៅក្នុងរាជព្រះអង្គសៀមមិនពេញចិត្តនឹងខ្មែរដែលបែរទៅតាក់ទងជាមួយយួនហើយប្រងើយកន្តើយនឹងខ្លួនសៀមដែលធ្លាប់តាំងចិត្តថាជាអាណាព្យាបាលលើខ្មែរផងនោះក្នុងឆ្នាំ1៦ទៀតដែលដឹកនាំដោយព្រះចៅស្រីធម្មរាជាឆ្នាំ1៦៣ដែលលើកតាមផ្លូវទឹកមកដល់ខេត្តបន្ទាយមាសត្រូវកំទេចដោយទ័ពខ្មែរក្រោមការដឹកនាំរបស់ព្រះឧទ័យមហាឧបរាជព្រះអនុជរបស់ព្រះជ័យជេស្តាឆ្នាំក្រោយមកស
ម្យ៉ាងទៀតដោយយកលេសថាដើម្បីជួយអាញាធរខ្មែរក្នុងទីនោះរក្សាសន្តិសុខឲ្យមានប្រសិទ្ធភាពព្រះចៅយួនក្រុងវេបានបញ្ជូនមេតបរបស់គេម្នាក់ឲ្យមកឈរកាន់កាប់នៅតំបន់នោះទៀតផងសម្ព័ន្ធភាពខ្មែរយួនដែលយើងអាចនិយាយបានថាជាសម្ព័ន្ធភាពយកកខ្មែរទៅលើអន្តៈឬយកពងមាន់ទៅផ្ញើនឹងក្អែកនេះបានក្លាយទៅជាចំណេះជិះកឯង យ៉ាងណាមិញខ្មែរដែលចង់គេចឲ្យផុតពីមេរៀនដ៏ជូរចត់នៃការបាត់បង់ទឹកដីភៀកខាងលិចដ៏ធំធេងនោះបានចាប់ផ្ដើមជំរុញឲ្យបាត់បង់ទឹកដីភៀកខាងត្បូងទៀតពូលគឺក្រោយពីព្រះបាទជ័យជេស្ដាសុគតទៅនៅគ្រិស្តសករាជ1623នោះទឹកដីខ្មែរភៀកខាងត្បូងចាប់ពីព្រៃនគរបារៀនិងដូនណៃកំពុងស្រកាត្រីទៅទល់នឹងព្រំប្រទល់អតីតអាណាចក្រចម្ប៉ា មានសិទ្ធិតែជន់ជាតិយួនមកនៅពីពេញហើយស្ថិតក្រោមការគ្រប់គ្រងរបស់យួនរួចទៅហើយទៀតផងចំណែកខាងព្រះរាជពង្សាវតារមហាបរិខ្មែរបានបញ្ជាក់ថាឆ្នាំ1638ព្រះរាមាធិបតីពញានូបានទ្រង់ទៀមទាយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអាណាមក្រុងវេបានខ្ចី ដើម្បីបង្ហាត់ទ័ពក្នុងរយៈពេល5ឆ្នាំនោះមកវិញប៉ុន្តែត្រូវព្រះអង្គជើខ្សត្រីបុត្រីស្ដេចយួនជាអតីតអគ្គមហេសីព្រះជ័យជេស្ដាដែលពេលនោះបានឡើងងារជាព្រះទាវធីតាមហារាជិនីយកលេសថាសង្គ្រាមរវាងចិននិងយួនមិនទាន់ចប់សូមអង្វរខ្ចីដីបន្តទៅមុក1រយៈទៀតសិនព្រះរាមាធិបតីពញានូសោយរាជដល់ឆ្នាំ1638ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគត់ក្នុងរាជធានីឧដុង្គក្នុងឆ្នាំនោះទៅ
ឯអធិធិរបស់ព្រះអង្គត្រូវគេយកទៅបញ្ចុះក្នុងព្រះចេតិយត្រៃត្រឹងលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះដែរ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបរមរាជាអង្គសូរនិងព្រះបទុមរាជាស្រីជ័យជេត ព្រះបរមរាជាអង្គសូរ ក្រោយពីបាននាំទ័ពសម្ព័ន្ធមិត្តយួនរបស់ខ្លួនវាឈ្នះព្រះរាមាធិបតីអង្គចាន់អ៊ីប្រាហ៊ីមដែលជាព្រះរាមជីដូនមួយហើយយួនចាប់បានព្រះអង្គចាន់ដាក់ទ្រង់ដែកនាំយកទៅស្រុកយួនទីបំផុតយួនដែលជាមិត្តបានក្លាយជាសត្រូវវិញហើយត្រូវបានវាយបណ្ដេញទៅស្រុកអស់ទៀតព្រះអង្គសូរដែលជាបុត្របន្ទាប់របស់ព្រះអុត្តេយ៍បានឡើងគ្រងរាជសម្បត្តិនៅក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថា ព្រះបាទសម្ដេចព្រះរាជាអង្គការព្រះបរមរាជាធិរាជរាមាធិបតីព្រះបរមរាជាអង្គសូរនេះទ្រង់លើកព្រះអង្គលេខសត្រីជាអនុជរួមព្រះបិតាធ្វើជាព្រះរាជអគ្គមហេសីថ្វាយព្រះនាមថាសម្ដេចព្រះភក្តីព្រះចមក្សត្រីព្រះអង្គទ្រង់អភិសេកព្រះអុត្តេយ៍សូរវង្សអង្គតាន់ជាព្រះអនុជជាសម្ដេចមហាឧបយោរាជឯកសារខ្លះបាននិយាយថានៅដើមរជ្ជកាលរបស់ព្រះអង្គ មានការបះបោររបស់ពួកចាមជ្វានៅខេត្តត្បូងឃ្មុំតែការបះបោរនេះត្រូវទាស់ព្រះរាជាលើកទៅវាយខ្ចាត់ខ្ចាយអស់មេបះបោររត់ទៅខេត្តសៀមរាបរួចឆ្លងចូលទៅប្រទេសសៀមដោយមានស្ម័គ្របពួក 2 ក្នុងខេត្តលង្វែកដែលបានតាំងខ្លួនជាស្ដេចឈ្មោះបារាណរាជដែលប្រងវាយដណ្ដើមរាជសម្បត្តិតែត្រូវព្រះបរមរាជាអង្គសូរបញ្ជាឲ្យលើកទ័ពទៅវាយកំចាត់បានហើយចាប់បានទាំងខ្លួនបារាណនោះមកព្រឹក្សាទូសប្រហារជីវិតបងនៅក្រៅខាងជើងស្ទឹងក្រាំងពន្លៃក្នុងខេត្តលង្វែកនោះថែមទៀតផងព្រះបរមរាជាអង្គសូរទ្រង់សពព្រះទ័យលើព្រះស្រីជ័យជេតដែលជាបុត្រារបស់ព្រះបរមរាជាអង្គនុន ជាព្រះរាមរបស់ព្រះអង្គដែលត្រូវធ្វើគុតដោយព្រះអង្គចាន់អ៊ីប្រាហ៊ីមជាមួយនឹងព្រះអុត្តេយ៍បិតាព្រះអង្គនោះឲ្យឡើងជាព្រះរាជបុត្រសុនេសាគឺកូនប្រសាដោយបានផ្សំផ្គុំព្រះរាជបុត្រីព្រះអង្គព្រះនាមព្រះអង្គស្រីធីតាជាព្រះមហេសីផងប៉ុន្តែមិនយូរប៉ុន្មានព្រះស្រីជ័យជេតដែលត្រូវជាក្មួយផងនិងត្រូវជាកូនប្រសាផងនេះដោយក្តីលោភលន់បានបញ្ចុះបញ្ចូលរាជ ជាស្ម័គ្របពុរបស់ខ្លួនបានមួយចំនួនយុបនោះព្រះស្រីជ័យជេតបាននាំពួកបរិវារមរយហាសិបនាក់ដែលមានកាន់អាវុធគ្រប់ដៃលបលុកធ្វើគុតព្រះបរមរាជាអង្គសូរដែលត្រូវជាឪពុកមាផងនិងជាឪពុកក្មេកផងនោះសុគតទៅឯព្រះអុត្តេយ៍សូរវង្សអង្គតាន់ជាអនុជរបស់ព្រះបរមរាជាអង្គសូរទ្រង់នាំព្រះអង្គនុនបុត្រាព្រះអង្គអឹមដែលជួលខាងព្រះអង្គចាន់អ៊ីប្រាហ៊ីម ហើយសុគតក្នុងសង្គ្រាមពីលើកមុននោះភៀសទៅស្រុកយួនក្នុងពេលជប់នោះទៅសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជសម្ដេចព្រះកែវវ៉ាអង្គជី ឆ្នាំ1673ដល់ឆ្នាំ1673ក្រោយពីពេលដែលសម្ដេចព្រះភក្ត្រកវតីព្រះចោមក្សត្រីអតីតអគ្គមហេសីរបស់ព្រះបរមរាជាពញាសូរបញ្ជាពួកចាមជ្វា ឲ្យលបលុកធ្វើគុតព្រះបទុមរាជាស្រីជាជាតិបានហើយពួកព្រាហ្មណ៍បរោហិតនិមន្តសពបុកមន្ត្រី
ព្រះរាជវង្សានុវង្សក៏បានថ្វាយរាជសម្បត្តិទៅព្រះអង្គជីដែលជាព្រះរាជបុត្រច្បងរបស់ព្រះបរមរាជាពញ្ញាសូរឲ្យឡើងសោយរាជនៅក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាសម្តេចព្រះកែវ៉ាអង្គជីចំណែកខាងព្រះមហាឧបយោរាជអង្គតន់ជាព្រះបេតុលានិងព្រះអង្គនុនដែលត្រូវជាប្អូនជីដូនមួយនឹងព្រះអង្គដែលបានភៀសខ្លួនទៅប្រទេសយួន ក្នុងពេលដែលព្រះស្រីជេជីតធ្វើគុតដណ្ដើមរាជពីព្រះបរមរាជាពញ្ញាសូរជាបិតាព្រះអង្គនោះបានសុំទ័ពពីព្រះរាជាយួនដើម្បីមកវាយព្រះស្រីជេជីតសងសឹកវិញព្រះចៅយួនអាណាមកុកក៏យល់ព្រមបញ្ជូនទ័ពមួយម៉ឺនអ្នកមកវាយប្រទេសខ្មែរតាមការស្នើសុំបើតាមឯកសារខ្លះបានបញ្ជាក់ថាគឺដោយសារព្រះអង្គតន់និងព្រះអង្គនុនជាមាននឹងក្មួយដែលបានទៅពឹងយួន ហើយបោះទីតាំងនៅព្រៃនគរនេះហើយដែលនាំឲ្យយួនចេះតែនាំគ្នាទុនត្រៀនចូលមកកាន់តែច្រើនឡើងច្រើនឡើងនៅដែនដីប្រទេសខ្មែរភៀកខាងក្រោមនោះពេលនាំទ័ពយួនមកដល់ប្រទេសខ្មែរហើយគឺព្រះមហាឧបយោរាជអង្គតន់ដឹងថាព្រះបទុមរាជាស្រីជាជីបជាស្ដេចជ្រែករាជនោះត្រូវសុគត់ដោយស្នាដៃពួកចាមជ្វារួចទៅហើយឯខាងសម្ដេចព្រះកែវ៉ាអង្គជីដែលទើបនឹងឡើងសោយរាជវិញនោះ មិនបានដឹងថាព្រះបេតុលាមានបំណងពងសងសឹកឲ្យព្រះបិតាព្រះអង្គឡើយពេលបានជ្រាបថាមហាឧបយោរាជអង្គតន់ជាព្រះបេតុលានិងព្រះអង្គនុនជាប្អូនជីដូនមួយនាំទ័ពយួនចូលមកស្រុកខ្មែរដូច្នោះទ្រង់គិតថាប្រកាសជាមកច្បាំងដណ្ដើមរាជព្រះអង្គព្រះអង្គក៏ទ្រង់បានកែនទ័ពរាយកម្លាំងចាំទទួលធ្វើសង្គ្រាមរួចជាស្រេចដោយមិនបានយល់បំណងពិតប្រកាសទាំងសងខាង នឹងដោយសារមានការសង្ស័យរវាងគ្នានឹងគ្នាមហាឧបយោរាជអង្គតន់ជាឪពុកមីបានក្លាយទៅជាសត្រូវស្លាប់រស់របស់ព្រះអង្គជីជាក្មួយហើយសង្គ្រាមដ៏ធំមួយបានកើតឡើងរវាងម្ខាងខ្មែរនិងម្ខាងទៀតដែលមានអន្តរាគមន៍ទ័ពយួនជាដំបូងទ័ពទាំងពីរនេះបានប៉ះទង្គិចច្បាំងគ្នានៅភ្នំពេញមិនចាញ់មិនឈ្នះប៉ុន្តែទីបំផុត ទ័ពខ្មែរយួនរបស់មហាឧបយោរាជអង្គតន់វាយបំបែកបន្ទាយភ្នំពេញហើយធ្វើដំណើរជំរុលទៅវាយបន្ទាយឧដុង្គមានជ័យទៀតក្នុងដំណើរនេះមហាឧបយោរាជអង្គតន់ទ្រង់អាទិត្យជាទម្ងន់ដោយអហិវិតរោគគឺរោគខ្យល់ឬអាសន្នរោគទ្រង់ផ្ដាំនឹងមេទ័ពយួនឲ្យខំវាយដណ្ដើមរាជសម្បត្តិយកមកផ្សាយព្រះអង្គនុនជាក្មួយរបស់ព្រះអង្គដែលត្រូវជាព្រះរាជបុត្រព្រះអង្គអឹម ដែលទ្រង់បានសោយទីវង្គតក្នុងសង្គ្រាមកាលរាជព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមនោះឲ្យបានទ្រង់ផ្ដែផ្ដាំរួចក៏សុគតទៅចំណែកខាងសម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចសោយរាជវិញកាលបើជ្រាបថាទ័ពខ្មែរយួនរបស់ព្រះមហាឧបយោរាជជំរុលមកដល់ឧដុង្គហើយព្រះអង្គក៏ទ្រង់ចាត់ទ័ពឲ្យទៅវាយកំចាត់បានដោយជោគជ័យទ័ពខ្មែរយួនក៏ដកថយ ហើយមកបោះទីតាំងនៅខេត្តស្រីសឈរការនោះប្រទេសខ្មែរត្រូវចែកជាពីរគឺខាងលិចទន្លេមេគង្គត្រូវស្ថិតក្រោមអំណាចរបស់សម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចសោយរាជនិងត្រូវខាងកើតស្ថិតក្រោមការត្រួតត្រារបស់ព្រះអង្គនុនជាប្អូនជីដូនមួយរបស់ព្រះអង្គដែលមានយួនគ្រប់គ្រងហើយដែលមន្ត្រីផ្នែកខាងកើតថ្វាយព្រះនាមថាសម្ដេចព្រះបទុមរាជាមហាឧបយោរាជ មិនយូរប៉ុន្មានឧបយោរាជថ្មីនេះបានចម្លងទ័ពខ្មែរយួនមកបោះនៅកោះស្លាកែតខេត្តគៀនស្វាយក្រៀមច្បាំងនឹងទ័ពត្រូវខាងលិចសម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចផែនដីជ្រាបដូច្នោះក៏ចាត់ឲ្យព្រះអង្គស៊ូជាព្រះអនុជកាន់ទ័ពនៅរក្សាការពារព្រះរាជវាំងឧដុង្គចំណែកព្រះអង្គទ្រង់ព្រះរាជដំណើរទៅកែនទ័ពនៅខេត្តសំរោងទងដោយទ្រង់គង់ប្រដាប់នៅស្រុកកណ្ដាល 5 ដំឡឹងក្នុងខេត្តសំរោងទងនោះប៉ុន្តែមិនយូរប៉ុន្មានព្រះអង្គក៏ទ្រង់អាទិត្យដល់អហិវិតរោគខ្យល់ឬអសន្តរោគសុគតនៅស្រុក 5ដំឡឹងនោះទៅទុកកិច្ចការសង្គ្រាមនោះឲ្យព្រះអនុជគឺព្រះជ័យជេដ្ឋាអង្គស៊ូជាអ្នកធ្វើបន្តទៅទៀតព្រះអង្គស៊ូក៏ទ្រង់លើកទ័ពពីឧដុង្គទៅវាយកំចាត់ទ័ពមហាឧបយោរាជដែលបោះនៅកោះស្លាកែតឲ្យទទួលបរាជ័យយ៉ាងដំណំហើយមហាឧបយោរាជ ក៏នាំព្រះញាតនឹងបណ្ដាជាខ្ញុំទាំងប៉ុន្មានយាងភៀសទៅស្រុកយួនអាណាមកុកម្ដងទៀតសម្ដេចព្រះកែវ៉ាអង្គជីទ្រង់ឡើងសោយរាជនៅរាជធានីឧដុង្គឆ្នាំ 1673
ហើយទ្រង់សោយទីវង្គតដោយអហិវិទរូបនៅស្រុកប្រាំដំណឹងខេត្តសំរោងទងក្នុងឆ្នាំ1675នៃគ្រិស្តសករាជ លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជសម្ដេចព្រះកែវាអង្គជីនៅសប្ដាក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់អំពីព្រះជ័យជាស្ដាអង្គស៊ូសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ ស្ដីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះជ័យជេស្ដាអង្គស៊ូរាជលើកទី1ឆ្នាំ 1675 ដល់ឆ្នាំ 1695 ជាព្រះរៀមទ្រង់សោយទីវង្គតទៅហើយទ័ពត្រូវខាងកើតក៏ដកថយទៅផងព្រះរាជវង្សានុវង្សនាម៉ឺនសពមុខមន្ត្រីរាជាគណៈសង្ឃព្រៀមបរោហិតក៏ស្រុះស្រួលថ្វាយរាជសម្បត្តិទៅព្រះអង្គស៊ូជាព្រះរាជបុត្រពៅរបស់ព្រះបរមរាជាពញាសូឲ្យឡើងគ្រងរាជនៅរាជធានីឧដុង្គឯរាជពិធីប្រះផ្ដាពិសេសវិញត្រូវធ្វើនៅឆ្នាំ 1699 គឺក្រោយពេលគ្រងរាជបានប្រមាណ 13 ឬ 15 ឆ្នាំដោយមានព្រះនាមថាព្រះរាជអង្ការព្រះជ័យជេស្ដារាមនីអេសូទ្រង់អភិសេកព្រះអង្គអ៊ីជាព្រះអនុជជាព្រះអគ្គមហេសីព្រះនាមជាសម្ដេចព្រះភក្តិវតីសេរីចក្រពត្តមហាក្សត្រីព្រះបាទជ័យជេស្ដាអង្គស៊ូដែលប្រវត្តិវិទូខ្លះនិយមហៅថាជ័យជេដ្ឋាទី 4 នេះ ទ្រង់យាងនៅឧដុង្គបានតែមួយឆ្នាំប៉ុណ្ណោះក៏ទ្រង់យាងទៅសាងព្រះរាជវាំងថ្មីនៅទួលអូវជ្រឹងឬទ្រនំជ្រឹងក្នុងខេត្តសំរោងទងខាងស្ដាំហើយគង់នៅទីនោះទុកសម្ដេចព្រះទាវជាព្រះវររាជមាតាឲ្យគង់នៅរាជវាំងឧដុង្គក្នុងអំឡុងរាជព្រះអង្គនេះមានជនជាតិចិនជាច្រើនដែលបានភៀសចេញពីប្រទេសខ្លួនដោយសារការវាយលុករបស់ពួកម៉ង់ស៊ូបានធ្វើដំណើរតាមនាវា ហូជូលមកនៅក្នុងដែនដីខ្មែរភៀកខាងក្រោមយ៉ាងច្រើនខ្លះមកតាមរយៈទំនាក់ទំនងជាមួយស្ដេចយួនដែលរំលោភបញ្ជូនពួកនេះឲ្យមកនៅក្នុងទឹកដីខ្មែរនិងខ្លះធ្វើទំនាក់ទំនងផ្ទាល់ជាមួយនឹងអ្នកកាន់អំណាចខ្មែរហើយបោះទីតាំងនៅត្រង់ទៀមកោះត្រល់កំពតកំពង់សោមក្រមួនសទឹកខ្មៅដូនណៃលាក់និងលាក់ចំណែកខាងព្រះអង្គនុនមហាឧបយោរាជ ដែលបាននាំបរិវាររត់ទៅស្រុកយួនម្ដងទៀតនោះបានសុំជំនួយទ័ពពីស្ដេចយួនសាជាថ្មីហើយនាំទ័ពជើងទឹកវាយលុកយកតាំងពីខេត្តបាសាក់ព្រះត្រពាំងក្រមួនសរៀងឡើងមករហូតដល់ខេត្តល្វីឯមហើយបោះបន្ទាយធំនៅជ្រួយចង្វាម្យ៉ាងទៀតដោយដឹងថាព្រះជ័យជាស្ដាអង្គស៊ូទ្រង់ទៅគង់នៅព្រះរាជវាំងទួលអូវជ្រឹង ឬទ្រនំអូវជ្រឹងហើយទុកព្រះមេដាឲ្យគង់នៅរាជវាំងឧដុង្គដូច្នោះព្រះមហាឧបយោរាជក៏បញ្ជាឲ្យទ័ពចាប់យកព្រះមេដារបស់ព្រះជ័យជេស្ដាអង្គស៊ូទៅឃុំទុកនៅជ្រួយចង្វាប៉ុន្តែត្រូវបានចៅពញាហុកមេទ័ពដ៏ខ្លាំងពូកែរបស់ស្ដេចផែនដីនេះទៅរំដោះបានមកវិញហើយត្រូវព្រះរាជាប្រទានយសយ៉ាងខ្ពង់ខ្ពស់នៅគ្រិស្តសករាជប្រមាណ 1675នេះមានឈ្មោះចៅពញានូនឹងចិនតាន់ដងអៀដោយអះអន់ចិត្តនឹងមិនបានទទួលបន្សាក់ក៏កើតគំនិតក្បត់រត់ទៅចូលជាមួយមហាឧបយោរាជអង្គនុនហើយលើកទ័ពខ្មែរយួនមកច្បាំងនឹងទ័ពស្ដេចផែនដីតែទីបំផុតត្រូវបរាជ័យហើយចាប់ខ្លួនបាននឹងប្រហារជីវិតបង់ក្រោយពីទទួលបរាជ័យយ៉ាងដំណំនេះ
ព្រះចៅយួនអាណាមកុកបានប្រសុំទ័ពយួនមកច្បាំងសាជាថ្មីទៀតព្រះចៅយួនអាណាមកុកបានបញ្ជូនទ័ពពីម៉ឺននាក់មកវាយប្រទេសកម្ពុជាសាជាថ្មីតែត្រូវវាយឲ្យបរាជ័យហើយដកថយទៅវិញទីបំផុតព្រះមហាឧបយោរាជអង្គនុនបានប្រមូលទ័ពសេះសល់របស់ខ្លួនទៅបោះទីតាំងនៅស្រុកស្រីសរឈរវិញមិនយូរប៉ុន្មានដោយចាញ់សង្គ្រាមញឹកញាប់ព្រះអង្គទ្រង់ទូចព្រះទ័យ ហើយសុគតនៅទីនោះទៅតែឯកសារខ្លះបាននិយាយផ្ទុយទៅវិញថាតបយួនបានវាយយកបានបន្ទាយភ្នំពេញហើយព្រះរាជាត្រូវដកទ័ពថយទៅកំពង់ហ្លួងនិងសុំចរចាហើយយល់ព្រមដាក់ប្រទេសខ្មែរជាចំណុះយួនហើយអនុញ្ញាតឲ្យមហាឧបយោរាជអង្គនុនមានសេរីភាពរស់នៅស្រុកខ្មែរព្រះអង្គនុនក៏បោះបន្ទាយនៅខេត្តស្រីសរឈរដែលទីបំផុតទ្រង់ប្រឈួន ហើយសុគតនៅទីនោះក្នុងឆ្នាំ1661ក្រោយពីព្រះអង្គនុនមហាឧបយោរាជាបិតាសុគតទៅក៏នាំស្ម័គ្របពួកភៀសខ្លួនទៅសុំជ្រកកោននៅរស់នៅជាមួយនឹងព្រះចៅអាណាមកុកស្រុកយួនតទៅទៀតប៉ុន្តែឯកសារខ្លះថាដោយចាញ់សង្គ្រាមញឹកញាប់ព្រះអង្គនុនក៏សុំចុះចូលឈប់ច្បាំងហើយទ្រង់បោះទីតាំងគង់នៅស្រុកស្រីសរឈរ រហូតដល់សោយទីវង្គតនៅទីនោះក្រោយពីពេលនោះមកប្រទេសជាតិក៏បានសុខសន្តិភាពសម្ដេចព្រះជ័យជាស្ដាអង្គស៊ូព្រះអង្គទ្រង់បានបញ្ជាឲ្យកែសម្រួលច្បាប់ចំនួន 24 ក្រមដោយបានបន្ធូរបន្ថយទណ្ឌកម្មដែលមានលក្ខណៈធ្ងន់ធ្ងរហួសប្រមាណនិងលុបបំបាត់ចោលនូវទោសប្រហារជីវិតជាដើមផងនៅគ្រិស្តសករាជ 1672ស្ដេចចាមនាមបាត្រាញ់មិនព្រម លើកសួយសាអកតទៅថ្វាយស្ដេចយួនទៀតស្ដេចយួនក៏បញ្ជាឲ្យលើកទ័ពមកវាយហើយចាប់បានព្រះរាជាអង្គនេះគឺចាប់តាំងពីពេលនោះមកហើយដែលយួនបានរឹបផ្ដាច់យកប្រទេសចម្ប៉ាទាំងមូលទុកជាសម្បត្តិយួនរហូតមកឯរាជវង្សចាមនៅបឹងរីបឹងរាំងបាននាំបរិវារប្រមាណ 5,000 នាក់មកសុំជ្រកកោននឹងព្រះជ័យជាស្ដាអង្គស៊ូព្រះអង្គទ្រង់សណ្ដោសឲ្យទៅនៅត្បូងឃ្មុំខ្លះ ស្ទឹងត្រង់ខ្លះជ្រួយចង្វាខ្លះព្រែកប្រាខ្លះតាំងពីពេលនោះមកគ្រិស្តសករាជ 1695 ជាឆ្នាំបញ្ចប់រាជលើកទី 1 របស់ព្រះជ័យជាស្ដាអង្គស៊ូដោយព្រះអង្គទ្រង់ដាក់រាជហើយបង្វែររាជសម្បត្តិឲ្យទៅព្រះភិក្ខុនីយោក្មួយព្រះនាមអតីរាជាអង្យ៉ងឡើងសោយរាជជំនួសហើយព្រះអង្គទ្រង់យាងសាងផ្នួសមួយវស្សានៅវត្តព្រៃពួច ក្នុងខេត្តសំរោងទងលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជទី1នៃព្រះជ័យជាស្ដាអង្គស៊ូនៅសប្ដាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរ ក្នុងរាជទី2នៃព្រះជ័យជាស្ដាអង្គស៊ូសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កំបីខានឡើយសួស្ដីលោកអ្នកស្ដាប់ជាទីមេត្រីក្នុងសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះរាជាធិបតីព្រះអង្គយ៉ងនិងរាជលើកទី2របស់ព្រះជ័យជាស្ដាអង្គស៊ូ រាជព្រះនារីរាមាធិបតីព្រះអង្គយ៉ងព្រះអតីរាជាអង្គយ៉ងជាព្រះរាជបុត្ររបស់សម្ដេចព្រះកែវ៉ាអង្គជីទ្រង់បានឡើងស្នងរាជពីព្រះបេតូឡាគឺព្រះជ័យជាស្ដាអង្គស៊ូនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះនារីរាមាធិបតីព្រះអតីរាជាបរមបរពត្ត ព្រះអង្គទ្រង់លើកព្រះសុជាតិវតី ជាព្រះអគ្គមហេសី
ចំណែកខាងព្រះជេជេស្ដាអង្គស៊ូក្រោយពីរៀបចំពិធីរាជាពិសេសព្រះនារីរាមាធិបតីព្រះអង្គយ៉ងឲ្យឡើងសោយរាជ្យហើយព្រះអង្គក៏ទ្រង់យាងទៅសាងព្រះភ្នោះនៅវត្តព្រៃពួនបានមួយវស្សារួចទ្រង់លាចាកសិក្ខាបទហើយទ្រង់គង់ប្រថាប់នៅវត្តពន្លាភៈទីទួលលៀបជាអគ្នេយវត្តព្រៃពួននោះឯព្រះនារីរាមាព្រះអង្គយ៉ងសោយរាជ្យបានតែ10ខែក៏ទ្រង់អាពាធជាទម្ងន់ហើយទ្រង់សុគតទៅ នាមសពមន្ត្រីក៏ប្ររូបពិធីបន់បូជាសពហើយរើសព្រះអធិធិយកទៅបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យនៅក្រុងឧដុង្គមានជ័យនោះទៅរាជលើកទី2របស់ព្រះជេជេស្ដាអង្គស៊ូឆ្នាំ 1696-1699 ក្រោយពីព្រះនារីរាមាធិបតីព្រះអង្គយ៉ងសោយទីវង្គតទៅនាម៉ឺនសពមុខមន្ត្រីព្រះរាជវង្សានុវង្សបានទៅយាងព្រះជេជេស្ដាអង្គស៊ូដែលទ្រង់បានលាចាកសិក្ខាបទហើយគង់ប្រថាប់នៅពន្លាភៈទូលៀបជិតវត្តព្រៃពួននោះឲ្យមកសោយរាជវិញព្រះអង្គក៏ទ្រង់យល់ព្រមហើយយាងត្រឡប់មកសោយរាជជាលើកទី2នៅរាជធានីឧដុង្គមានជ័យនៅគ្រិស្តសករាជ 1697ដោយចង់ជៀសវាងសង្គ្រាមដែលកើតឡើងដោយសារខ្មែរទៅពឹងបរទេសនោះព្រះជេជេស្ដាអង្គស៊ូបានធ្វើចុតហ្មាយនិងបញ្ជូនគ្រឿងបណ្ណាការជាច្រើនទៅថ្វាយស្ដេចយួនដើម្បីសុំឲ្យព្រះអង្គអឹមដែលជាព្រះរាជបុត្ររបស់ព្រះអង្គនោះដែលភៀសខ្លួនទៅជ្រកកោននៅស្ដេចយួននោះឲ្យបានវិលត្រឡប់មកមាតុភូមិខ្លួនវិញព្រះចៅអាណាមគុកស្ដេចយួនក៏ទ្រង់យល់ព្រម ពេលដែលព្រះអង្គអឹមវិលត្រឡប់មកពីស្រុកយួនវិញហើយព្រះជេជេស្ដាអង្គស៊ូទ្រង់សពព្រះរាជហឫទ័យណាស់ទ្រង់លើកព្រះអង្គអឹមនេះឲ្យជាសម្ដេចព្រះកែវ៉ាហើយទ្រង់លើកព្រះរាជបុត្រីព្រះអង្គព្រះនាមសម្ដេចព្រះមហាក្សត្រីថ្វាយជាព្រះរាជមហេសីថែមទៀតផងនៅឆ្នាំ 1699មានមន្ត្រីម្នាក់ឈ្មោះអុកញ៉ានរិនអឹមជាកូនខ្មោចអុកញ៉ាមហាសេនាមិញ ជាមន្ត្រីទុច្ចរិតជួចិត្តញុះញង់បំបែកបំបាក់ហើយមិនសូវកោតខ្លាចព្រះជាស្ដាស្ដេចថែមដីផងព្រះរាជាទ្រង់ស្ដីបន្ទោសទូមានព្រៀនប្រដៅកុំឲ្យប្រព្រឹត្តអាក្រក់តទៅទៀតមន្ត្រីរូបនោះនឹកខ្មាស់ពួកស្នំដែលដឹងរឿងខ្លួនក៏រកកលឧបាយក្បត់ធ្វើពុតជាឈឺផ្្វាយត្រាលាងារពីរាជការហើយទៅធ្វើជំនួញដល់ស្រុកយួនរួចនិយាយញុះញង់មន្ត្រីយួនថាស្ដេចខ្មែរ មិនប្រកបដោយធัวហើយយកសៀមធ្វើជាមិត្តគិតព្រួតគ្នាវាយួនស្ដេចយួនដែលតែងទៅរកលេះនឹងទន្ទ្រានយកដីខ្មែរផងក៏ចាត់កម្លាំងទ័ពបួនម៉ឺននាក់ឲ្យមេទ័ពយួននៅអុកញ៉ានរៀនអឹមនាំឡើងមកវាយស្រុកខ្មែរទ័ពនេះឡើងរហូតដល់បឹងទន្លេសាបព្រះជេជេស្ដាអង្គស៊ូជ្រាបដូច្នោះក៏ទ្រង់ផុយព្រះអង្គទៅគង់នៅខេត្តពោធិ៍សាត់ទុកទ័ពដែលមានថ្វីដៃប្រយុទ្ធ 5,000នាក់ឲ្យនៅថែរក្សារាជធានីឧដុង្គក្រោយមកព្រះអង្គទ្រង់កេណ្ឌទ័ពចំនួនបាន 50,000នាក់ ហើយចែកជាពីរកងគឺកងជើងគោកស្ថិតក្រោមបញ្ជាការព្រះធម្មរាជាជាព្រះរាជបុត្ររបស់ព្រះអង្គនិងទ័ពជើងទឹកស្ថិតក្រោមបញ្ជាការសម្ដេចព្រះកែវ៉ាអង្គអឹមជាព្រះភីគីនយោផងនិងត្រូវជាព្រះសុនេសាគឺកូនប្រសាររបស់ព្រះអង្គផងទ័ពខ្មែរទាំងពីរកងនេះបានលើកទៅប្រសពគ្នានៅកំពង់ឆ្នាំងរួចវាយសន្ធាប់ទ័ពយួនឲ្យបាក់បរាជ័យហើយដកថយតាមទន្លេមេគង្គត្រឡប់ទៅវិញ អុកញ៉ានរិនអឹមជាមន្ត្រីក្បត់ត្រូវចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបងចំណែកទ័ពយួនដែលបាក់ទៅនេះមិនព្រមត្រឡប់ទៅដល់ស្រុកយួនវិញទេបែរជាក្រាញនៅក្នុងដីខ្មែរត្រង់ព្រៃកើព្រៃនគរសពថ្ងៃកំពុងស្រកាត្រីនឹងបារីហើយស្ដេចយួនក៏បញ្ជាឲ្យរៀបចំទឹកដីខ្មែរត្រង់តំបន់នោះយកជាកម្មសិទ្ធិរបស់គេហើយប្រមូលប្រជាជនយួនភៀកខាងលើពីខាងបិញ ឲ្យមកនៅលើទឹកដីថ្មីនេះទៀតផងឯខាងជនជាតិចិនដែលមានចំនួនកាន់តែច្រើនឡើងច្រើនឡើងនោះត្រូវស្ដេចយួនតម្រូវឲ្យចូលសញ្ជាតិយួនទាំងអស់ចាប់ពីពេលនោះមកយួនបានកាន់កាប់តំបន់ខាងលើនេះជាផ្លូវការដោយមានទីបញ្ជាការធំនៅព្រៃកោគឺព្រៃនគរសពថ្ងៃចំណែកដីខ្មែរភៀកខាងក្រោមទៀតគឺត្រង់ខេត្តមេសរក៏យួនបានដាក់អំណាចត្រួតត្រារួចទៅហើយដែរតែនៅក្រៅផ្លូវការនៅឡើយ នៅឆ្នាំ 1696 ព្រះជេជេស្ដាអង្គស៊ូ
ban bận chập riết lượt tì tì rồi bỏ bệ ông, đòi bệ ông ban đã riết, hơi bằng vai riết sầm bát nít phai từ bệ cai và ông ấm, chỉ bớt pro sa rồi bỏ bệ ông, đại miên sna pro hoa ban về chia về tòa yến, hơi chập ban tiếng nơ rèn ấm đại chỉ mình tây bắt phong luôn. លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះនារីរាមាធិបតីព្រះអង្គយ៉ងនិងរាជលើកទី2របស់ព្រះជាស្ដាអង្គស៊ូឬសព្ទាក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ការរៀបរាប់អំពីប្រវត្តិសាស្ត្រខ្មែរក្នុងរាជសម្ដេចព្រះកែវវ៉ាអង្គអឹម សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីមានសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី1របស់សម្តេចព្រះកែវវ៉ាអង្គអឹមរាជលើកទី3របស់ព្រះជ័យជាស្ដាអង្គស៊ូនិងរាជលើកទី1របស់ព្រះស្រីធម្មរាជារាមាធិបតី រាជលើកទី1របស់សម្តេចព្រះកែវវ៉ាអង្គអឹមឆ្នាំ1691សម្តេចព្រះកែវវ៉ាអង្គអឹមជាព្រះរាជបុត្ររបស់ព្រះមហាឧបយុរាជអង្គនុនព្រះអង្គទ្រង់ឡើងគ្រងរាជសម្បត្តិបន្ទាប់ពីព្រះសសុរោគឺបិតាក្មេកនៅព្រះរាជវាំងភក្ត្រខេត្តពោធិ៍សាត់ទ្រង់ព្រះនាមក្នុងរាជថាព្រះបាទសម្តេចស្ដេចព្រះរាជអង្ការ ព្រះកែវវ៉ាបរមបរិពុតខ្លះហៅថាអង្គអឹមទី1ចំណែកខាងព្រះសសុរោគឺព្រះជ័យជាស្ដាអង្គស៊ូវិញពេលនោះព្រះអង្គទ្រង់យាងទៅសាងភ្នោះនៅវត្តពូមានបុណ្យបានបីថ្ងៃក៏លាចាកសិក្ខាបទមកវិញហើយមកគង់នៅវាំងភក្ត្រក្នុងខេត្តពោធិ៍សាត់នោះដែរបើតាមឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរបានចែងថាព្រះបាទសម្តេចព្រះកែវវ៉ាអង្គអឹម ទ្រង់សោយរាជសម្បត្តិបានតែប្រមាណជាង1ឆ្នាំប៉ុណ្ណោះដោយទ្រង់ឆ្វេងយល់ថាព្រះបិតាក្មេកទ្រង់មានព្រះគុណលើរូបព្រះអង្គព្រះអង្គក៏ថ្វាយរាជសម្បត្តិនោះទៅព្រះបិតាក្មេកគឺព្រះជ័យជាស្ដាអង្គស៊ូវិញឯឯកសារខ្លះថាដោយមកពីព្រះអង្គមិនមានសមត្ថភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងប្រទេសទើបព្រះបិតាក្មេកទ្រង់ដកយករាជសម្បត្តិមកវិញនៅឆ្នាំ1601នៃគ្រិស្តសករាជ រាជលើកទី3របស់ព្រះជ័យជាស្ដាអង្គស៊ូឆ្នាំ 1701-1702 ព្រះជ័យជាស្ដាអង្គស៊ូព្រះអង្គទ្រង់បានឡើងសោយរាជជាលើកទី3បន្ទាប់ពីព្រះកែវវ៉ាអង្គអឹមជាព្រះសុនីសាទ្រង់ថ្វាយរាជមកព្រះអង្គវិញប្រមាណក្នុងឆ្នាំ 1701 នៃគ្រិស្តសករាជនៅរាជវាំងភក្ត្រខេត្តពោធិ៍សាត់ បតាមព្រះរាជពង្សាវតារមហាបុរសខ្មែរបានបញ្ជាក់ថានៅក្នុងរាជទី3របស់ព្រះអង្គនេះព្រះជ័យជាស្ដាអង្គស៊ូទ្រង់ព្រះចិន្តាថាព្រះស្រីធម្មរាជាជាព្រះរាជបុត្រារបស់ព្រះអង្គទ្រង់ចម្រើនវ័យធំឡើងហើយរឹកពីកិរិយាក៏សមរម្យព្រះអង្គក៏ទ្រង់ត្រាស់អនុញ្ញាតបង្ហាត់ឲ្យព្រះរាជបុត្រាហាត់បំរុងស្រដីរាជការផែនដីជំនួសព្រះអង្គដើម្បីឲ្យស្វាត់ជំនាញ ការធ្ងន់ស្រាលនានាបើតាមឯកសារលោកដូហ្វាងមឿនញេនិងលោកត្រងងារបានបន្ថែមថាក្នុងរាជនោះមានការបះបោររបស់មន្ត្រីម្នាក់ឈ្មោះកឹមដែលមានយួនគ្រប់គ្រងដំបងព្រះអង្គត្រូវភៀសទៅពោធិ៍សាត់ជាមួយបរិវារក្រោយមកមានជ័យជំនះហើយចាប់មេបះបោនោះបានឆ្នាំ 1702 នៃគ្រិស្តសករាជព្រះជ័យជាស្ដាអង្គស៊ូទ្រង់ដាក់រាជសម្បត្តិហើយប្រគល់រាជសម្បត្តិនេះឲ្យទៅព្រះធម្មរាជា ជាព្រះរាជបុត្រាព្រះអង្គសោយរាជជំនួសវិញរាជលើកទី1របស់ព្រះស្រីធម្មរាជារាមាធិបតីឆ្នាំ 1702-1703
ព្រះជ័យជេស្ដាអង្គស៊ូបានបញ្ចប់រាជលើកទី3របស់ព្រះអង្គដោយដាក់រាជហើយបង្វែររាជនោះមកឲ្យព្រះស្រីធម្មរាជាជាព្រះរាជបុត្រារបស់ព្រះអង្គដែលមានព្រះជន្មប្រមាណ12ឬ13ព្រះវស្សាឲ្យឡើងសោយរាជស្នងនៅព្រះរាជវាំងភក្ត្រខេត្តពោធិ៍សាត់ដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះស្រីធម្មរាជារាមាធិបតី សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាងសក្តានេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះស្រីធម្មរាជរាមាធិបតីរាជលើកទី2ព្រះរាជអង្ការព្រះស្រីធម្មរាជរាមាធិបតី ទ្រង់ឡើងសោយរាជជាលើកទី2នៃរាជធានីឧដុង្គមានជ័យក្នុងឆ្នាំ1606បន្តពីព្រះជ័យជាស្ដាអង្គស៊ូជាព្រះបិតាដែលកាលនោះដាក់រាជហើយទ្រង់គង់នៅជាឧបយុរាជវិញក្នុងរាជទី2របស់ព្រះអង្គនេះព្រះស្រីធម្មរាជរាមាធិបតីទ្រង់បញ្ជាឲ្យចៅហ្វាយស្រុកខេត្តពីមអុកញ៉ារាជាសេដ្ឋីគៀក្រួលាវដែលរស់នៅស្រុកបាទីឲ្យទៅនៅជ្រោយរៀមកំពង់សោម ប៉ុន្តែពួកលាវទាំងនោះដែលមានព្រះរាជវង្សម្នាក់ឈ្មោះសុគន្ធបុត្របានសំគំនិតផងមិនព្រមទៅតាមបញ្ជាក៏នាំគ្នាក្រោកបះបោឡើងតែទីបំផុតពួកលាវបះបោទាំងនោះច្បាំងត្រុកខេត្តពីមដែលជាមេតបរបស់ព្រះរាជាហើយត្រូវបែកខ្ចាត់ខ្ចាយជាបីក្រុមគឺមួយក្រុមទៅរស់នៅព្រៃលើមួយក្រុមទៀតរត់ចុះទៅពឹងយួននិងមួយក្រុមទៀតរត់ទៅពឹងព្រះកែវាអង្អឹមដែលតាំងពីការដាក់រាជមក មិនសបាយព្រះទ័យដែលឃើញព្រះស្រីធម្មរាជារាមាធិបតីជាប្អូនថ្លៃឡើងសោយរាជជាលើកទី2ហើយមានបំណងចង់វាយដណ្ដើមរាជពីព្រះស្រីធម្មរាជរាមាធិបតីនោះផងមានឯកសារខ្លះបាននិយាយថាឆ្លៀតឱកាសដែលផ្ទៃក្នុងរបស់ខ្មែរនៅមានភាពច្របូកច្របល់ចិនឈ្មោះម៉ាគាវដែលបានភៀសខ្លួនមកនៅប្រទេសខ្មែរភាគខាងក្រោមហើយត្រូវបានព្រះរាជាខ្មែរតែងតាំងជាមន្ត្រី ឈរត្រួតត្រាតំបន់ឆ្នេរសមុទ្ររបស់ខ្មែរតាំងពីរាជមុននោះបានក្រឡាស់ចិត្តក្បត់ស្ដេចខ្មែរប្រែជាលើកដង្វាយទៅថ្វាយស្ដេចងៀនប្រទេសយួនសុំចុះចូលខាងយួនវិញស្របបំណងស្ដេចយួនដែលមានគំនិតទន្ទ្រានលេបទឹកដីខ្មែរផងស្ដេចយួនក៏ឆ្លៀតជំរុញឲ្យប្រជារាស្ត្រយួនចូលមកនៅទាំងបំពេញក្នុងតំបន់ទៀមដែលស្ថិតក្រោមការត្រួតត្រារបស់ចិនឈ្មោះម៉ាគាវនោះជាច្រើន ចាប់ពីពេលនោះមកបើតាមឯកសារនោះបញ្ជាក់ថាឆ្នាំ1707នៃគ្រិស្តសករាជដីខ្មែរត្រង់ភូមិភាគពីមនោះបានក្លាយទៅជាចំណុះប្រទេសយួនរួចទៅហើយចំណែកខាងព្រះកែវាអង្អឹមជាបងថ្លៃដែលមានបំណងដណ្ដើមរាជពីព្រះស្រីធម្មរាជរាមាធិបតីវិញ ឆ្លៀតឱកាសដែលមានពួកលាវបះបោរួចមកសុំជ្រោកកោននឹងព្រះអង្គដូច្នេះព្រះអង្គក៏ប្រើកលឧបាយបញ្ចុះបញ្ចូលព្រះវង្សឈ្មោះសុគន្ធបុត្រនោះឲ្យទៅបំបះរាសលាវយួនបានចំនួន 20,000 នាក់ចាត់មន្ត្រីជំនិតរបស់ព្រះអង្គឲ្យបញ្ចុះបញ្ចូលរាសព្រៃលើពួកគួយពួកសំរែបានពលប្រមាណ 10,000 នាក់ទៀតនាំទ័ពវាយសង្កត់យកខេត្តត្រើយខាងកើតបានទាំងអស់ ទីបំផុតជំរុលទ័ពមកឡោមព័ទ្ធរាជវាំងក្រុងឧដុង្គអស់រយៈកាល3ខែឯសម្ដេចព្រះស្រីធម្មរាជរាមាធិបតីជាស្ដេចសោយរាជវិញទ្រង់មិនបានដឹងជាមុនក៏មិនបានរៀបទ័ពបំរុងច្បាំងឡើយហើយត្រូវទ័ពខាងព្រះកែវាអង្អឹមព័ទ្ធជាប់ក្នុងបន្ទាយឧដុង្គមានជ័យអស់រយៈពេល3ខែប៉ុន្តែទីបំផុតព្រះអង្គបាននាំព្រះអង្គទងជាព្រះរាជបុត្ររបស់ព្រះអង្គយង នឹងព្រះអង្គអឹមដែលជាព្រះរាជបុត្រាអាយុ8ឆ្នាំកិច្ចព្រះអង្គរួចពីការឡោមព័ទ្ធហើយភៀសព្រះអង្គទៅសុំជ្រោកកោននឹងព្រះចៅប្រទេសសៀមព្រះកែវាអង្គអឹមក្រោយពីបានទទួលជាជំនះក្នុងចម្បាំងដណ្ដើមរាជដោយបានបញ្ចប់រាជទី2របស់ព្រះស្រីធម្មរាជរាមាធិបតីជាប្អូនថ្លៃហើយបណ្ដេញក្សត្រអង្គនេះភៀសព្រះអង្គចេញផុតពីប្រទេសកម្ពុជាទៅគង់នៅប្រទេសសៀមហើយ
ព្រះកែវាអង្គអឹមក៏ឡើងសោយរាជបន្តដែលជារាជទី2របស់ព្រះអង្គដែរ ស្ដីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី3របស់ព្រះស្រីធម្មរាជានិងព្រះស្រីធម្មរាជាអង្គអឹម រាជលើកទី3របស់ព្រះស្រីធម្មរាជាឆ្នាំ1738ដល់ឆ្នាំ1738ព្រះស្រីធម្មរាជាជីវិតព្រះស្រីជាស្ដាអង្គស៊ូព្រះអង្គទ្រង់ឡើងសោយរាជលើកទី1ពីឆ្នាំ1708ដល់ឆ្នាំ1806ប៉ុន្តែដល់ពេលនោះព្រះអង្គទ្រង់ស្ថិតក្នុងវ័យក្មេងពេក ព្រះអង្គក៏ទ្រង់ដាក់រាជ្យថ្វាយព្រះបិតាព្រះអង្គវិញដល់ឆ្នាំ1738ព្រះអង្គក៏ទ្រង់ឡើងសោយរាជ្យម្ដងទៀតជារាជលើកទី2បន្តពីព្រះបិតាព្រះអង្គមករហូតដល់ឆ្នាំ1736ដល់ពេលដែលព្រះកែវាអង្គអឹមជាបងថ្លៃបានក្រោកវាដណ្ដើមរាជព្រះអង្គព្រះអង្គភៀសទៅស្រុកសៀមជាមួយព្រះអង្គទងជាព្រះអនុជនិងព្រះអង្គអឹមរាជបុត្រារបស់ព្រះអង្គ ដែលទ្រង់បានបដូរឈ្មោះថាជាព្រះស្រីធម្មរាជាដោយព្រះអង្គដែរនោះដល់ឆ្នាំ1738ក្រោយពីព្រះសត្ថាធិរាជឬសត្ថាទី2បុត្រព្រះកែវាអង្គអឹមជាក្មួយទ្រង់ចាញ់សង្គ្រាមក្សត្រទាំង4អង្គគឺព្រះក្សត្រីស្រីសុជាតាប្អូនព្រះស្រីធម្មរាជាព្រះអង្គសូបុត្រព្រះអង្គតងអង្គស្ងួននិងអង្គច័ន្ទបុត្រព្រះស្រីធម្មរាជាហើយភៀសព្រះអង្គទៅស្រុកយួនវិញនោះ ព្រះរាជវង្សានុវង្សក៏សុំយាងព្រះអង្គពីស្រុកសៀមមកវិញហើយទ្រង់ឡើងសោយរាជ្យសម្បត្តិជាលើកទី3នៅឆ្នាំ1738នៅរាជធានីឧដុង្គមានជ័យដោយមាននាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជអង្ការព្រះជេដ្ឋាធិរាជរាមាធិបតីសិរីសូរិយោពណ៌ធម្មកវរតំទ្រង់លើកព្រះជាតិក្សត្រីជាព្រះអគ្គមហេសី ទ្រង់តែងតាំងព្រះអង្គទងជាព្រះអនុជជាព្រះមហាឧបយុរាជតែងតាំងបុត្រព្រះអង្គទងព្រះនាមអង្គស៊ូជាមហាឧបរាជឯព្រះអង្គអឹមឬព្រះស្រីធម្មរាជាបុត្រព្រះអង្គមានឯកសារខ្លះបញ្ជាក់ថាទ្រង់តាំងនាមជាព្រះកែវាព្រះស្រីធម្មរាជាទ្រង់សោយរាជ្យជាគម្រប់លើកទី3នេះដោយសុខសន្តិភាពបានប្រមាណជិត10ឆ្នាំព្រះអង្គទ្រង់អាពាធជាទម្ងន់ហើយចូលទីវង្គតទៅ ប៉ុន្តែឯកសារខ្លះបាននិយាយផ្ទុយទៅវិញថានៅក្នុងរាជទី3របស់ព្រះអង្គនេះនៅឆ្នាំ1738ព្រះអង្គបានបញ្ជាទ័ពឲ្យវាយបណ្ដេញពួកយួនដែលបញ្ជូនគ្នាទាំងស៊ីវិលទាំងទាហានទាំងមន្ត្រីមកទន្ទ្រានយឹតយកទឹកដីខ្មែរត្រង់ខេត្តពីមរបស់ខ្មែរនោះយ៉ាងស្វិតស្វាញបំផុតក្រោយពីព្រះអង្គសុគតទៅនៅឆ្នាំ1737នៃគ្រិស្តសករាជ ព្រះរាជបុត្រាបុត្រីព្រះញាតិវង្សានុវង្សនិមន្តសពមុខមន្ត្រីប្រារព្ធពិធីបុណ្យសន្តិទានតាមរាជប្រពៃណីហើយដង្ហែព្រះអតិធិធិតឡើងទៅបញ្ចុះក្នុងព្រះចេតិយត្រៃត្រឹងលើកំពូលភ្នំព្រះរាជទ្រព្យឧដុង្គមានជ័យនោះទៅព្រះស្រីធម្មរាជាអង្គអឹមក្រោយពីព្រះស្រីធម្មរាជាសោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះស្រីធម្មរាជាអង្គអឹម ទ្រង់ឡើងសោយរាជ្យស្នងព្រះបិតានៅរាជធានីឧដុង្គមានជ័យនៅឆ្នាំ1737នៃគ្រិស្តសករាជព្រះស្រីធម្មរាជាអង្គអឹមនេះជាព្រះរាជបុត្រកំសត់ដែលបានភៀសខ្លួនទៅស្រុកសៀមជាមួយព្រះបិតាព្រះអង្គក្នុងឱកាសដែលព្រះកែវាអង្គអឹមវាដណ្ដើមរាជសម្បត្តិទោះព្រះស្រីធម្មរាជាអង្គអឹមទ្រង់សោយរាជ្យបានតែប្រមាណមួយឆ្នាំប៉ុណ្ណោះព្រះអង្គត្រូវព្រះអនុជរួមបិតានាមអង្គអឹង ឯកសារខ្លះថានាមអង្គហ៊ីងហើយត្រូវព្រះបិតាប្តូរព្រះនាមជាព្រះស្រីសូរិយោពណ៌អង្គហ៊ីងដែលមានមេដាជាជាតិសៀមលោបលន់ចង់បានរាជបល្ល័ង្កបានបញ្ចុះបញ្ចូលស្ម័គ្របពួកខ្លួនឲ្យលោបលុកធ្វើគុតព្រះអង្គ
ព្រះរាជាគណៈសង្ឃរាជវង្សានុវង្សនិមន្តសម្មុខមន្ត្រីព្រាហ្មណ៍បរិហិតក៏នាំគ្នាប្រារព្ធពិធីបុណ្យសន្តិទានបូជាព្រះសពតាមរាជប្រវេណីហើយដង្ហែព្រះអតិថិជនយកទៅតម្កល់ក្នុងចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសពថ្ងៃនេះម្យ៉ាងទៀតដោយព្រះរាជវង្សានុវង្សរាជគណៈសង្ឃព្រាហ្មណ៍បរិហិត នេះមិនសពមុខមន្ត្រីមិនពេញចិត្តនឹងព្រះអង្គហ៊ីងដែលមានចិត្តលោភលន់ហើយប្រព្រឹត្តអំពើអក្រិតនោះទាំងអស់គ្នាមិនព្រមថ្វាយរាជទៅឲ្យព្រះអង្គហ៊ីងទេប៉ុន្តែបានថ្វាយរាជសម្បត្តិនេះទៅថ្វាយព្រះអង្គទងមហាឧបយោរាជជាព្រះបេតុលារបស់ព្រះស្រីធម្មរាជាអង្គអឹមឲ្យឡើងសោយរាជជំនួសវិញ លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី3របស់ព្រះស្រីធម្មរាជានិងរាជរបស់ព្រះស្រីធម្មរាជាអង្គអឹមនៅសប្ដាក្រោយសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរនេះក្នុងរាជលើកទី1របស់សម្ដេចព្រះរាមាធិបតីព្រះអង្គតងទីនោះកូនកាត់ចិនថៃម្នាក់ឈ្មោះពញាតាបានលើកទ័ពដេញពួកភូមាឲ្យចេញផុតពីប្រទេសសៀមបាន ហើយឡើងសោយរាជព្រះនាមព្រះចៅតាក់ស៊ីនរួចបដូរទីក្រុងពីអយុធ្យាមកបាងកកគឺបាងកកសព្វថ្ងៃដាក់ឈ្មោះថាក្រុងធុនបុរីបើតាមឯកសារមហាបុរសបានរៀបរាប់ថាឆ្នាំ1738ក្រោយពីបានឡើងសោយរាជហើយព្រះចៅតាក់ស៊ីនប្រទេសសៀមក៏ចាត់រាជទូតឲ្យនាំសារមកពង្រឹងចំណងស្ពានមេត្រីភាពរវាងខ្មែរនិងសៀមប៉ុន្តែត្រូវបានព្រះអតីរាជាអង្គតាន់មហាក្សត្រខ្មែរ បដិសេធដោយទ្រង់យល់ថាព្រះចៅតាក់ស៊ីននេះមិនមែនជាអម្បូរស្ដេចផែនដីព្រះចៅតាក់ស៊ីនស្ដេចសៀមទ្រង់ព្រះពិរោធណាស់ក៏បញ្ជាឲ្យលើកទ័ពចូលមកលុកលុយប្រទេសខ្មែរប៉ុន្តែជាលើកដំបូងទ័ពសៀមត្រូវបរាជ័យដកថយទៅវិញដល់ឆ្នាំ1736សៀមលើកទ័ពជាទ្រង់ទ្រាយធំមកម្ដងទៀតដោយចែកជាពីរផ្លូវគឺទ័ពជើងគោក10000នាក់ដោយយាងទាំងព្រះអង្គនុនព្រះរាម បុត្រព្រះអង្គស្ងួនដែលបានភៀសទៅពឹងសៀមហើយសៀមសន្យាថានឹងវាយដណ្ដើមរាជស្វាយទៅជាមួយផងនឹងទ័ពជើងទឹក10000ប្រាំពាន់នាក់ដឹកនាំបញ្ជាដោយព្រះចៅតាក់ស៊ីនផ្ទាល់ចំណែកខាងព្រះអតីរាជាអង្គតាន់ព្រះរាជាខ្មែរវិញកាលបើជ្រាបថាទ័ពសៀមចូលចិត្តមកដល់ក្រុងឧដុង្គហើយព្រះអង្គក៏ទ្រង់ភៀសព្រះអង្គទៅខាងក្រោមដើម្បីសុំកម្លាំងទ័ពយួនឲ្យមកជួយព្រះចៅក្រុងអណ្ណាមក៏យល់ព្រម ហើយបានបញ្ជូនទ័ពរាប់ម៉ឺននាក់មករួមសន្ធប់ជាមួយទ័ពខ្មែរច្បាំងជាមួយនឹងទ័ពសៀមដែលជួយខាងអង្គនុនព្រះរាមក្នុងសង្គ្រាមដណ្ដើមអំណាចគ្នារវាងខ្មែរនិងខ្មែរគឺរវាងព្រះអតីរាជាអង្គតាន់និងអង្គនុនព្រះរាមដែលមកខាងមានយួនជាបង្អែកនិងមកខាងទៀតមានសៀមជាបង្អែកនេះបានធ្វើឲ្យរាជខ្មែររងទុក្ខវេទនាវិនិច្ឆ័យហើយខ្លោចផ្សាររលួសចំនួនចុះថយយ៉ាងលឿនជាទីបំផុត ណាស្លាប់ដោយមុខអាវុធណាស្លាប់ដោយគ្រោះទុរ្ភិក្សណាស្លាប់ដោយជំងឺដំកាត់ដ៏កាចសាហាវមានអាសន្នរោគអត់ធំគ្រុនចាញ់លក្ខណៈបើតាមឯកសារភាគច្រើនបានរៀបរាប់ថាប្រទេសខ្មែរសម័យនោះមានសភាពស្ងាត់ជ្រងំនៅតាមភូមិស្រុកខ្លះមានតែមនុស្សចាស់ជរានិងកុមារតូចតែប៉ុណ្ណោះសៀមបានចាប់កេណ្ឌប្រជារាស្ត្រខ្មែរច្រើនម៉ឺនគ្រួសារវាយបង្ខំទៅស្រុកគេ ដោយផ្លន់រឹបអូសយកទាំងសម្បត្តិដ៏មានតម្លៃផ្សេងផ្សេងផងចំណែកខាងយួនវិញឆ្លៀតឱកាសនេះជំរុលបញ្ជូនគ្នាគេឲ្យមកចូលតាំងទីលំនៅនៅក្នុងដីខ្មែរត្រង់ស្រុកឃ្លាំងព្រះត្រពាំងត្រាវិញហើយរំលោភចូលមកដល់ខេត្តផ្សារដែកសាដិចកោះតែងគូឡាវយ៉ាងនិងខេត្តមាត់ជ្រូកជើដុកកាន់តែច្រើនថែមទៀតផងព្រះអតីរាជាអង្គតាន់ជាស្ដេចសោយរាជ កាលបើឃើញទុកវេទនារបស់រាជដូច្នេះក៏ទ្រង់កើតក្តីសង្វេគហើយទ្រង់ព្រមចងស្ពានមេត្រីជាមួយសៀមវិញដើម្បីបញ្ចប់ទុកសោកនេះដោយបានបញ្ជូនព្រះញាតិម្នាក់នាមកៅដួងឲ្យនាំព្រះរាជសារធ្វើការចងស្ពានមេត្រីនេះដំបូងស្ដេចសៀមមិនយល់ព្រមព្រោះមិនជឿហើយចាប់កៅដួងឃុំទុកប៉ុន្តែដល់ព្រះអង្គតាន់ព្រមបញ្ជូនបុត្រភរិយាកៅដួងឲ្យទៅស្ដេចសៀម ព្រះចៅតាក់ស៊ីនជឿហើយយល់ព្រមទទួលសួយសាររបស់ខ្មែរនិងបញ្ជូនសួយសាររបស់សៀមមកផ្សាយព្រះរាជាខ្មែរវិញម្យ៉ាងទៀតដោយពេលនោះទ័ពភូមាឡើងមកវាយសៀមម្ដងទៀតផង
ព្រះចៅតាក់សៀមក៏បញ្ជាឲ្យដកទ័ពសៀមថយទៅប្រទេសសៀមវិញ ឆ្នាំ1702ព្រះអង្គទ្រង់គង់នៅរាជវាំងភៈកោះចិនទ្រង់ជ្រាបហេតុភេទដូច្នោះព្រះអង្គក៏បញ្ជាឲ្យអង្គយួនវិលត្រឡប់ទៅស្រុកវិញហើយដើម្បីបញ្ចប់សោកនាដកម្មរបស់រាជគណៈក្នុងពេលនោះនៅឆ្នាំ1715ព្រះអង្គទ្រង់យាងមកគង់នៅរាជធានីឧដុង្គវិញហើយចាត់អស់សេនាបតីនិងរាជាគណៈសង្ឃឲ្យទៅយាងព្រះអង្គនុនព្រះរៀមដែលជាគូបដិបក្សមកសោយរាជជំនួសព្រះអង្គ ដែលទ្រង់ព្រមដាក់រាជហើយទ្រង់យកនីតិជាព្រះឧបយុរាជវិញលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះអតីរាជាអង្គតននៅសប្ដាក្រោយសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរនេះ ដោយសារព្រះអតីរាជាអង្គតនដាក់រាជថ្វាយព្រះអង្គមកព្រះអង្គនុនព្រះរៀមដែលជាបុត្រាព្រះស្រីជ័យជាតិអង្គស្ងួនទ្រង់បានឡើងសោយរាជនៅរាជធានីឧដុង្គក្នុងឆ្នាំ1715ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចស្ដេចព្រះរាជាអង្ការព្រះរាមាធិបតីរាជាធិរាជរាជព្រះអង្គប្រទេសកម្ពុជាបានធ្លាក់ពីការត្រួតត្រារបស់យួន ចូលទៅនៅក្រោមការត្រួតត្រារបស់សៀមវិញម្ដងនៅដើមរាជព្រះអង្គនៅឯប្រទេសយួនអាណាមមានការបះបោររបស់ពួកតៃសឺនប្រឆាំងនឹងស្ដេចយួនពេលនោះមន្ត្រីយួនដែលឈរនៅតំបន់ព្រៃនគរបានចាត់បម្រើឲ្យនាំសម្បត្តិមកសុំទ័ពនឹងស្បៀងពីប្រទេសខ្មែរទៅជួយច្បាំងប៉ុន្តែព្រះរាមាធិបតីព្រះអង្គនុនមិនយល់ព្រមជួយតាមសំណើនោះឡើយមេទ័ពយួនខឹងណាស់ក៏ប្រមូលកម្លាំងទ័ពយ៉ាងច្រើន នាំឡើងមកវាយបន្ទាយខ្មែរនៅភ្នំពេញតែទីបំផុតទ័ពយួនត្រូវបរាជ័យដកថយទៅវិញមួយចំណែកទៀតនៅក្នុងរាជវាំងឧដុង្គមានមន្ត្រីម្នាក់ឈ្មោះអុកញ៉ាវិបុលរាជសួរមិនសប្បាយចិត្តនឹងព្រះរាមាធិបតីព្រះអង្គនុនជាស្ដេចផែនដីថ្មីក៏រកវិធីញុះញង់បំបែកបំបាក់ផ្ទៃក្នុងឲ្យចលាចលឡើងដោយដំបូងមន្ត្រីនេះបានទូញញុះញង់ព្រះមហាឧបរាជធម្មរាជាថាស្ដេចផែនដី បានចោទថាព្រះអង្គធម្មនេះពងក្បត់ដណ្ដើមរាជសម្បត្តិប៉ុន្តែមហាឧបរាជអង្គធម្មមិនជឿហើយប្រដៅមន្ត្រីនេះឲ្យស្មោះនឹងស្ដេចផែនដីផងដោយខ្លាចបែកការឬដំណឹងពីគំនិតមិនល្អរបស់ខ្លួនដល់ស្ដេចផែនដីដែលនាំឲ្យមានទោសដល់ជីវិតអុកញ៉ាវិបុលរាជសួរក៏បែរជារកល្បិចទូញញុះញង់ព្រះអង្គនុនស្ដេចផែនដីម្ដងដោយចោទថាព្រះមហាឧបរាជពងដណ្ដើមរាជ ដោយបានបបួលខ្លួនឲ្យរួមចូលដៃជាមួយផងព្រះរាជាមិនបានពិចារណាក៏ទ្រង់ជឿក៏បញ្ជាឲ្យអង្គញាវិបុលរាជសួរនេះនឹងមន្ត្រីជំនិតរបស់ព្រះអង្គម្នាក់គឺអង្គញាស្រីអគ្គរាជពលប្រើល្បិចបបួលព្រះមហាឧបរាជលេងឈើត្រង់នៅក្នុងឱកាសដែលអ្នកទាំងអស់គ្នានាំគ្នាទៅថែរក្សាព្រះរូបព្រះមហាឧបយុរាជអង្គតន្នក្សត្រដាក់រាជនៅកំពង់ហ្លួងដោយប្រើឧបាយបង្កើតជំនួស ហើយយកលេសធ្វើគុតព្រះមហាឧបរាជអង្គធំក្នុងពេលនោះទៅចំណែកខាងព្រះមហាឧបយុរាជអង្គតន្នដែលទ្រង់ប្រជួនស្រាប់លុះជ្រាបរឿងនេះទ្រង់ទូលមនុស្សខ្លាំងណាស់
ព្រះរូបកាន់តែធ្ងន់ហើយសុគត់ក្នុងឆ្នាំ1727នោះទៅព្រះអធិធិរបស់ព្រះអង្គនិងអធិធិរព្រះមហាឧបយុរាជអង្គធំត្រូវគេបញ្ចុះនៅចេតិយទន្ទឹមឬភ្នំព្រះរាជទ្រព្យឧដុង្គចំណែកព្រះរាជបុត្រារបស់ព្រះអង្គតន់គឺព្រះអង្គឯងនិងបុត្របីអង្គទៀតត្រូវបានឧកញ៉ាអធិវង្សាពកជាព្រះធម្មបិតាចិញ្ចឹមបីបាច់ថែរក្សារៀងរហូតមក ព្រឹត្តិការណ៍មួយទៀតគឺនៅក្នុងឆ្នាំ1728ស្ដេចសៀមក្រុងធុនបុរីបានលើកទ័ពធំជាពីរផ្លូវទៅចូលលុកលុយប្រទេសឡាវទ័ពមួយចូលត្រង់ពីប្រទេសសៀមទៅឡាវនិងទ័ពមួយទៀតឲ្យចុះមកកាត់តាមប្រទេសខ្មែរដើម្បីសុំព្រះរាជាខ្មែរឲ្យជួយផ្ដល់កម្លាំងទ័ពសាស្ត្រាវុធនិងស្បៀងអាហារហើយឡើងតាមទន្លេធំឆ្លងតាមល្បាក់ខោនឡើងទៅចម្ប៉ាសាក់ព្រះបាទរាមាធិបតីព្រះអង្គនុន ដែលធ្លាប់យកសៀមជាបង្អែកបានយល់ព្រមតាមសំណើរបស់សៀមសូម្បីតែមានការប្រឆាំងតវ៉ាមិនចុះសំរុងពីមន្ត្រីមួយចំនួនធំក៏ដោយដើម្បីសងគុណសៀមព្រះអង្គបានបញ្ជាឲ្យកេណរាស្រ្តខ្មែររាប់ម៉ឺននាក់បញ្ចូលក្នុងជួរកងទ័ពសៀមឲ្យសៀមដឹកយកទៅវាយប្រទេសឡាវដែលជាប្រទេសមានប្រពៃណីជាមិត្តដ៏ល្អរបស់ខ្មែរតាំងពីយូរលង់មកហើយ ម្យ៉ាងទៀតព្រះអង្គបានបង្ខំឲ្យកែនស្រីៗក្នុងខេត្តកំពង់ស្វាយឲ្យបុកស្រូវអង្គរបន្តផ្ដល់ជាស្បៀងឲ្យទ័ពសៀមដែលជាហេតុបណ្ដាលឲ្យរាជខ្មែរកើតក្តីក្តៅក្រហាយយ៉ាងខ្លាំងពលទាហានលែងស្ដាប់បញ្ជាហើយរត់ចេញពីជួរទ័ពសៀមព្រះរាជាទ្រង់ខ្ញាល់ណាស់ក៏ចាត់ព្រះឃ្លាំងធិបតីសំធ្វើជាអញ្ញាហ្លួងឲ្យតាមរកចាប់ពួកទាំងនោះមកធ្វើទោសអំពើនេះជំរុញឲ្យរាជមានកំហឹងយ៉ាងខ្លាំងម្យ
ប្រជារាស្ត្រកបបះបោកកជីវត់ចូលឡោមពាត់ដែលឥតញញើតចាប់អុកញ៉ាព្រះឃ្លាំងធិបតីសំជីអញ្ញាលួងសម្លាប់ចោលទៅព្រះរាមាធិបតីព្រះអង្គនួនទ្រង់ពិរោធណាស់ក៏បញ្ជាឲ្យចាប់អុកញ៉ាមន្ត្រីស្នេហាសូរដាក់ទោសប្រហារជីវិតបងឯអុកញ៉ាសែនខាងវ៉ាពីងចៅវាយស្រុកខេត្តបាធាយ ទទួលទោសត្រូវវាយហាសប្រំពាត់និងអុកញ៉ាដៃជូតែនចៅវាយខេត្តកំពង់ស្វាយជាបងអ្នកទាំងពីរត្រូវទទួលការជេរប្រដៅស្ដីបន្ទោសចំណែកខាងជំទាវឡងជាម្ដាយពេលបានដឹងថាកូនពៅរបស់គាត់គឺអុកញ៉ាមន្ត្រីស្នេហាសូត្រូវព្រះរាជាកាត់ទោសប្រហារជីវិតដូច្នោះគាត់ឈឺចិត្តណាស់ពេលបានជួបកូនពីរអ្នកទៀតគឺអុកញ៉ាសែនខាងវ៉ាពីងនិងអុកញ៉ាដៃជូតែនដែលសុទ្ធតែជាចៅវាយខេត្តនោះ គាត់បានបញ្ជាឲ្យក្រោកឈរប្រមូលរាសបះបោប្រឆាំងនឹងស្ដេចផែនដីដើម្បីសងសឹកវិញផងនិងដើម្បីដណ្ដើមរាជស្វាយទៅព្រះអង្គឯងបុតព្រះមហាឧបយុរាជអង្គតាន់ផងព្រះរាមាធិបតីព្រះអង្គនុនជ្រាបកិច្ចការនេះក៏បញ្ជាឲ្យហៅចៅវាទុលវៈមោជាកូនច្បងរបស់ជំទាវលឹងពីខេត្តបាសាក់មកឲ្យនាំទ័ពទៅបញ្ចុះបញ្ចូលប្អូនទាំងពីរឲ្យឈប់នាំរាសក្នុងខេត្តទាំងបីបះបោទៅ ប៉ុន្តែផ្ទុយទៅវិញចៅវាទុលហៈមោបែរជារួមកម្លាំងនឹងប្អូនគាត់ប្រឆាំងនឹងព្រះរាជាវិញព្រះរាមាធិបតីព្រះអង្គនុនឃើញដូច្នោះក៏ទ្រង់លើកទ័ពផ្ទាល់ព្រះអង្គទៅវាយបង្ក្រាបចលនាបះបោនេះនៅខេត្តកំពង់ស្វាយក្រោយពីព្រះរាជាលើកទ័ពចេញទៅអុកញ៉ាវិបុលរាជសួរនៅរាជវាំងឧដុង្គដែលធ្លាប់ប្រើល្បិចបំបែកបំបាក់ផ្ទៃក្នុងពីមុននោះបានចូលដៃខាងចៅវាមោដែរហើយនាំកម្លាំងរបស់ខ្លួន ចាប់ព្រះរាជបុត្របួនអង្គរបស់ព្រះរាមាធិបតីអង្គនុនស្ដេចផែនដីថ្មីយកទៅពីឃាតនៅភូមិឃ្លាំងស្បែកទាំងអស់ព្រះរាមាធិបតីអង្គនុនបានដឹងដំណឹងនេះទ្រង់តក់ស្លុតណាស់ក៏ដកទ័ពថយមកក្រុងឧដុង្គវិញប៉ុន្តែមកដល់កំពង់ឆ្នាំងបានជួបប្រទះនឹងទ័ពខ្មែរយួនដែលចៅវាមោបានពឹងឲ្យមកជួយហើយច្បាំងគ្នានៅទីនោះទីបំផុតព្រះរាជាចាញ់ហើយបែកទ័ពរត់ខ្ចាត់ខ្ចាយទៅក្រោយមក ព្រះរាជាបានជួបអ្នកសិលខ្លាំងពូកែម្នាក់ឈ្មោះសិលមាសហើយទ្រង់លើកសិលមាសនេះឲ្យធ្វើជាមេទ័ពតែត្រូវច្បាំងចាញ់ចាលាមោទៀតព្រះអង្គនុនក៏ទ្រង់ភៀសទៅភ្នំកំរែងដែលទីបំផុតព្រះរាជារាមាធិបតីអង្គនុននេះត្រូវចៅវាមោចាប់បានដាក់ទ្រង់យកមកសម្រេចទោសប្រហារជីវិតដោយទម្លាក់បំភ្លេចក្នុងបឹងខ្យងខាងទិសនិរតីស្ពានខ្លាត្រាំខាងលិចកំពង់ហ្លួងក្នុងខេត្តពញាឮក្នុងឆ្នាំ 1749 នោះទៅ ក្រោយពីបានជ័យជំនះជាស្ថាពរហើយទាំងអស់គ្នាបានមូលមតិថ្វាយរាជសម្បត្តិទៅព្រះអង្គឯងជាព្រះរាជបុត្រព្រះមហាឧបយុរាជអង្គតន់ឲ្យឡើងសោយរាជតាំងពីពេលនោះមក
លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីសម្ដេចព្រះរាជាធិបតីព្រះអង្គនុនក្រោយពីធ្វើគុតព្រះអង្គនុនទី2ដែលមាននានាការខាងសៀមរួចហើយចៅវ៉ាមូដែលមាននានាការខាងយួនបានលើកខ្លួនឯងជាសម្ដេចចៅវ៉ាមហារាជហើយបានថ្វាយរាជសម្បត្តិទៅព្រះអង្គឯងព្រះរាជបុត្រព្រះមហាឧបយោរាជអង្គតន់ព្រះជន្មប្រាំមួយវស្សាឲ្យឡើងសោយរាជនៅឧដុង្គក្នុងឆ្នាំ1739ប៉ុន្តែកិច្ចការផែនដីស្ថិតនៅក្នុងកណ្ដាប់ដៃសម្ដេចចៅវ៉ាមហារាជមូទាំងអស់ នៅក្នុងរាជរបស់ព្រះអង្គឯងនេះប្រទេសខ្មែរមានកើតការជ្រួលច្របល់យ៉ាងខ្លាំងដោយសារមន្ត្រីបីរូបដែលមានចិត្តលោភលន់ដណ្ដើមបុណ្យស័ក្តិលៀបសក្ការៈគ្នាគឺម៉ូស៊ូនិងបែនដែលមានសៀមនិងយួនជាអ្នកលូកដៃកកូកកាយផងយ៉ាងណាមិញនៅពេលដែលចៅវ៉ាម៉ូដែលធ្លាប់មានការគ្រប់គ្រងពីយួនបានឡើងកាន់អំណាចហើយមន្ត្រីនេះបានដាក់អុកញ៉ាយមរាជបែនជាមន្ត្រីខាងព្រះអង្គនុនទី2ដែលសៀមធ្លាប់គ្រប់គ្រង ឲ្យស្ថិតក្រោមការត្រួតពិនិត្យរបស់អុកញ៉ាតេជូតែនជាប្អូនរបស់ខ្លួននៅខេត្តកំពង់ស្វាយព្រះចៅតាក់ស៊ីនប្រទេសសៀមបានជ្រាបដំណឹងនេះទ្រង់ខ្ញាល់នឹងអុកញ៉ាយមរាជបែនមន្ត្រីរនុកក្នុងរបស់ព្រះអង្គនៅក្នុងប្រទេសកម្ពុជាថាបណ្ដេតបណ្ដោយឲ្យសត្រូវធ្វើគុតព្រះអង្គនុនទី2បានព្រះអង្គក៏ធ្វើរាជសារឲ្យព្រះកៅឌួងដែលសៀមបានខាត់ទុកនៅក្នុងប្រទេសសៀមតាំងពីរាជព្រះអូទេរាជាអង្គតនោះ នាំយកមកជូនសម្ដេចចៅវ៉ាមហារាជមោសូមនាំយកអង្គញាយមរាជបែនទៅប្រទេសសៀមសៀមធ្វើទូសបែនដោយវាយមួយរយខ្វាត់នឹងជាស្លឹកត្រចៀកទាំងសងខាងម្យ៉ាងទៀតដោយមិនសពព្រះទេនឹងរាជសម្បត្តិបានទៅព្រះអង្គឯងជាបុត្រព្រះអង្គតន់ដែលធ្លាប់ច្បាំងនឹងខ្លួនផងព្រះចៅសៀមតាក់សិនក៏បង្កើតលេសចៅថាខ្មែរចូលដៃខាងយួនហើយទ្រង់បញ្ជាតបសៀម 27,000 ដឹកនាំដោយពញាចក្រីដួងមហាប្រសັດសិទ្ធនិងពញាសីស័កព្រមទាំងព្រះអង្គន້ອຍដែលជាបុត្រផ្ទាល់របស់ព្រះចៅតាក់ស៊ីនដែលទើបនឹងសឹកពីបួសហើយនាំទាំងយមរាជបែនមកផងព្រះចៅសៀមទ្រង់ផ្ដែផ្ដាំថាបើវាឈ្នះខ្មែរហើយឲ្យដាក់ព្រះអង្គន້ອຍបុត្រព្រះអង្គសោយរាជនៅកម្ពុជា ដោយការស្ដេចសៀមធ្លាប់បានធ្វើចំពោះកម្ពុជានៅសម័យអង្គរដូចនោះដែរចំណែកខាងសម្ដេចចៅវ៉ាមហារាជមោលុះដឹងថាសៀមលើកទ័ពមកច្រើនផ្លូវដូចនោះក៏នាំស្ម័គ្របពួកដកខ្លួនផយចេញពីរាជវាំងឧដុង្គមកបោះបន្ទាយនៅភ្នំពេញហើយចាត់បម្រើឲ្យទៅស្រុកយួន សុំកម្លាំងយួនមកជួយច្បាំងព្រះចៅយ៉ាឡុងប្រទេសយួនក៏បញ្ជូនទ័ពមកជួយតាមការស្នើសុំទ័ពសៀមចូលមកវាយលុកប្រទេសខ្មែរលើកនេះអស់រយៈពេល3ខែប៉ុន្តែក្នុងពេលកំពុងតែច្បាំងទល់នឹងទ័ពខ្មែរដែលមានយួនជាជំនួយនោះស្រាប់តែនៅឯប្រទេសសៀមឯណោះមានវិបត្តិមួយយ៉ាងធំកើតឡើងគឺព្រះចៅតាក់ស៊ីនទ្រង់លបសតិទៅជាវិកលចរិតមេទ័ពសៀមគឺអុកញ៉ាចក្រីដួង ក៏ដកទ័ពពីកម្ពុជាត្រឡប់ទៅប្រទេសសៀមវិញយ៉ាងប្រញាប់នាំទាំងព្រះរាជបុត្រនាមចៅណយទៅជាមួយផងឯអុកញ៉ាបែនមន្ត្រីខ្មែរដែលមានសៀមជាបង្អែកក៏ត្រឡប់ទៅស្រុកសៀមវិញដែរទីបំផុតព្រះចៅកសិនព្រះរាជបុត្រនិងព្រះញាតត្រូវចាប់ឃុំឃាំងហើយត្រូវប្រហារជីវិតទាំងអស់អុកញ៉ាចក្រីដួងមេទ័ពសៀមក៏ប្រកាសខ្លួនជាស្ដេចព្រះនាមសម្ដេចព្រះពុទ្ធយោធ្វាចូឡាលោកពិតមែនតែសង្គ្រាមរវាងខ្មែរនិងសៀមបាន
ឆ្នាំ1582នៅប្រទេសខ្មែរឯណេះជំនួសបែកបាក់គ្នាក៏បានកើតមានឡើងរវាងម្ខាងគឺពញាស៊ូជាមន្ត្រីពូកែល្បិចខាងបំបែកបំបាក់មានបំណងផ្ដួលរំលំសម្ដេចចៅវ៉ាម៉ូនិងអុកញ៉ាចក្រីពីងជាប្អូនដើម្បីដណ្ដើមអំណាច
ស៊ូបានផ្ញើលិខិតបញ្ជូនកៅដួងដែលនៅស្រុកសៀមឲ្យទូលស្ដេចសៀមសំយកអុកញ៉ាយមរាជបែនវិលត្រឡប់មកស្រុកខ្មែរវិញដើម្បីរួមកម្លាំងជាមួយខ្លួនកំចាត់ចៅវ៉ាម៉ូនិងបពុទាំងអស់ដែលមាននិន្នាការខាងយួនចេញឲ្យអស់ស្របតាមបំណងរបស់ខ្លួនស្ដេចសៀមក៏បានបញ្ជូនអុកញ៉ាបែននេះមកស្រុកខ្មែរវិញតាមការស្នើសុំពេលបែនត្រឡប់ពីសៀមស៊ូទៅទទួលហើយនាំទៅជួបសម្ដេចចៅវ៉ាម៉ូហើយផូម៉ូថា បានបានលោបរត់គេចពីស្រុកសៀមមកព្រោះស្អប់ស្ដេចសៀមដែលធ្វើបាបខ្លួនម៉ូដែលមាននិន្នាការយួនមិនបានដឹងល្បិចនេះពេលឮថាបែនបែកចិត្តពីសៀមអរណាស់ក៏រៀបចំពិធីជប់លៀងមួយយ៉ាងធំក្នុងពិធីជប់លៀងនោះស៊ូនឹងបែនក៏នាំស្ម័គ្របពួកដែលបានត្រៀមខ្លួនបង្កប់ជាស្រេចវាលុកសម្រាប់បពួកចាវ៉ាម៉ូដែលផឹកស្រវឹងសប្បាយភ្លេចខ្លួនស្លាប់ទាំងអស់ចំណែកខាងចាវ៉ាម៉ូពេលអាសន្ននោះ បានរត់រួចទៅពួននៅខេត្តបាសាក់តែត្រូវចាប់បានហើយប្រហារជីវិតរួមទាំងជំទាវឡងជាម្ដាយផងលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះអង្គឯងភាគទី1នៅសប្ដាក្រោយ សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះអង្គឯងនេះភាគបន្តទៅទៀត ពេលសម្រាប់ចៅវ៉ាម៉ូបានហើយស៊ូក៏លើកខ្លួនឯងជាធំស្រដីការរាជការនៅក្រុងឧដុង្គមានជ័យក្រោយនោះបន្តិចសម្ដេចចៅពញាស៊ូនេះមានចិត្តរង្គោះនឹងយមរាជបែនដែលជាដៃគូរបស់ខ្លួនទៀតហើយរកវិធីសម្លាប់យមរាជបែនចោលតែបែនដឹងមុនបែននាំស្ម័គ្របពួករបស់ខ្លួនសម្លាប់ចៅពញាស៊ូកូនប្រពន្ធនិងបពួកបានទាំងអស់ហើយបែនក៏ប្រកាសខ្លួនជាសម្ដេចចៅវាទុលហៈ សម្រាប់ការផែនដីនៅក្រុងឧដុង្គមានជ័យហើយចាត់បម្រើដល់អ្នកឲ្យនាំព្រះខ័នជ័យរបស់ខ្មែរយកទៅថ្វាយព្រះចៅយតបាស្ដេចសៀមសៀមបានចាត់ទុកប្រទេសកម្ពុជាជាជំនោះរបស់ខ្លួនតាំងពីពេលនោះមកថ្ងៃក្រោយមកបានបញ្ជាទ័ពឲ្យលើកទៅចាប់អង្គញាទែនជាប្អូនចាវ៉ាម៉ូទៀតប៉ុន្តែត្រូវអង្គញាដៃជូទែនដែលមានស្ដេចក្រាញ់ចាវ៉ៃខែត្បូងឃុំនិងអញ្ញាលួងដែលជាបពួកខាងពញាស៊ូដែលបានសម្លាប់ រួមដៃផងលើកតបច្បាំងហើយធ្វើដំណើររុលតបមកព័ទ្ធក្រុងឧដុង្គចៅវាទុលហៈបែនឃើញហេតុអាសន្នដូចនោះក៏បញ្ជាឲ្យអុកញ៉ាក្រឡាហោមពុកជាព្រះធម្មបិតានាំព្រះអង្គឯងនិងព្រះញាតិវង្សភៀសទៅស្រុកសៀមបន្ទាប់មកស្ដេចសៀមទ្រង់ប្រោសចាវ៉ាបែនឲ្យឡើងយុះជាពញ្ញាអភ័យទីបេះវិសេសសង្គ្រាមហើយឲ្យនាំទ័ពជាមួយមន្ត្រីសៀមខ្មែរឯទៀតមកច្បាំងកំចាត់ចាវ៉ាទែនដែលបានទៅពឹងខាងយួនមកជួយច្បាំង ហើយបោះទីតាំងនៅឧដុង្គនោះទ័ពសៀមខ្មែរច្បាំងនិងទ័ពយួនខ្មែរនៅក្នុងប្រទេសកម្ពុជាជាច្រើនលើកច្រើនសារទីបំផុតចៅវ៉ាបែនខាងសៀមបានទទួលជោគជ័យហើយបានចាប់ចៅវ៉ាទែនបញ្ជូនទៅថ្វាយស្ដេចសៀមឲ្យក្រុងទៀបបុរីឆ្នាំ1៩៧០ព្រះចៅយតវ៉ាស្ដេចសៀមបានផ្ញើសារបញ្ជាឲ្យពញាបែនកែនរាជខ្មែរ 10,000 នៅក្រុងទេពបុរីរាជខ្មែរកើតក្តីក្តៅក្រហាយនឹងការជិះជាន់របស់ពញាបានយ៉ាងខ្លាំងក៏ប្តឹងទៅព្រះកៅដួងចៅវ៉ាទែនក្រឡាហោមពុកមន្ត្រីខ្មែរដែលស្ដេចសៀមថែរក្សានៅក្រុងទេពនោះឲ្យទូលសុំស្ដេចសៀមអនុញ្ញាតថ្វាយព្រះអង្គឯងបានវិលត្រឡប់មកគ្រប់គ្រងរក្សាក្រុងកម្ពុជាវិញដើម្បីឲ្យរាជនិងពុទ្ធសាសនាបានសុខរៀងទៅ ស្ដេចសៀមក៏យល់ព្រមតាមសំណើឆ្នាំ 1794 ស្ដេចសៀមក៏រៀបចំអភិសេកព្រះអង្គឯងជាស្ដេចផែនដីក្រុងកម្ពុជានៅក្រុងទៀបបុរីប្រទេសសៀមហើយថ្វាយព្រះនាមថាសម្ដេចព្រះនរាយណ៍រាមាធិបតីសេរីសុរិយោពណ៌
ហើយក្រឡាហោមពុកជាព្រះធម្មបិតាត្រូវតែងតាំងជាសម្ដេចចៅវាទុលហៈជំនួសចៅវាបែនដែលត្រូវតាំងជាស្ដេចក្រាញ់ឈរត្រួតខេត្តបាត់ដំបងមានងារជាចៅពញាអភ័យទី មកដល់ប្រទេសកម្ពុជាព្រះអង្គត្រូវបានរៀបចំអភិសេកម្ដងទៀតចៅពញាបានខ្មែរខ្ញុំសៀមដែលសៀមតាំងជាស្ដេចក្រាញ់លើខេត្តបាត់ដំបងនោះមិនព្រមធ្វើការជាជំនោះក្រុងកម្ពុជាទេលោកសរសេរសម្បត្តិទទួលស្ដេចសៀមឲ្យសុំខេត្តបាត់ដំបងសៀមរៀបឡើងផ្ដាច់ទៅខាងប្រទេសសៀមស្របតាមកំណត់សៀមដែលពងលេបទឹកដីខ្មែរឲ្យសូនផងស្ដេចសៀមក៏ធ្វើសារផ្ញើមកព្រះអង្គឯង ដំបងព្រះអង្គឯងមិនព្រមប្រគល់ទឹកដីខេត្តបាត់ដំបងនឹងសៀមរាបឲ្យសៀមទេតែដល់ស្ដេចសៀមគំរាមច្រើនលើកហើយដាក់ការគៀបសង្កត់ផ្សេងៗផងព្រះអង្គឯងក៏ព្រមប្រគល់ឲ្យប៉ុន្តែបានបញ្ជាក់ថាសូមថ្វាយតែមួយរាជស្ដេចព្រះចៅយោធវ៉ាតែប៉ុណ្ណោះគឺដោយសារតែខ្មែរបែកបាក់គ្នាចៅពញាបែនលូបលុនឥតខ្មាស់នេះហើយដែលធ្វើឲ្យទឹកដីខ្មែរគឺខេត្តបាត់ដំបងមហានគរសៀមរាបសំណាត់ចុងកាលមូរឫស្សី ធ្លាក់ទៅក្នុងកណ្ដាប់ដៃសៀមនៅឆ្នាំ1707ហើយទឹកដីនេះត្រូវនៅក្រោមការត្រួតត្រារបស់សៀមរហូតដល់ឆ្នាំ1706ទើបប្រគល់ឲ្យខ្មែរវិញព្រះអង្គឯងទ្រង់ប្រឈួនហើយសគត់នៅក្នុងឆ្នាំ1706ក្នុងព្រះជន្ម23ព្រះវស្សាព្រះអធិធិរបស់ព្រះអង្គត្រូវបានគេបញ្ចុះនៅចេតិយទន្ទឹម លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះអង្គឯងនៅសប្ដាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ការរៀបរាប់អំពីសម្ដេចចៅវ៉ាទុកគ្រិស្តសករាជ 1706ដល់គ្រិស្តសករាជ 1805 ហើយទីពេលទ្រង់ជ្រាបថាព្រះបាទអង្គឯងទ្រង់សោយទីវង្គត់ហើយបន្សល់នៅព្រះរាជបុត្រតូចៗ5ព្រះអង្គគឺមួយព្រះអង្គច័ន្ទពីរព្រះអង្គភឹមបីព្រះអង្គស្ងួនបួនព្រះអង្គអឹមនិងប្រាំព្រះអង្គឌួងនោះព្រះចៅសៀមបានចាត់ទុកប្រទេសខ្មែរជាប្រទេសចំណុះសៀមបានទ្រង់ចាត់ឲ្យធ្វើព្រះសុភ័ក្រអក្សរព្រះរាជសារផ្ដាំមកសម្ដេចចៅវាពុកថាត្រូវថ្វាយព្រះអង្គច័ន្ទជាព្រះរាជបុត្រាច្បងឲ្យឡើងគ្រងរាជសម្បត្តិ តែឲ្យចៅវាពុកកាន់កិច្ចការរាជការជំនួសសិនព្រោះព្រះអង្គច័ន្ទនៅកុមារណាស់សម្ដេចចៅវាពុកបានទទួលព្រះរាជបញ្ជានេះហើយក៏ប្រជុំព្រះរាជវង្សានុវង្សនិងសេនាបតីមន្ត្រីទាំងឡាយយាងព្រះអង្គច័ន្ទព្រះជន្ម 6 ព្រះវស្សា ឲ្យស្ដេចឡើងគ្រងរាជសម្បត្តិក្នុងឆ្នាំរោង1706នេះបើតាមឯកសារមហាបុរសខ្មែរប៉ុន្តែអំណាចផែនដីត្រូវស្ថិតក្នុងកណ្ដាប់ដៃចៅវាពុកជាព្រះធម្មបិតាទាំងអស់នៅក្នុងឱកាសដែលព្រះអង្គឯងទ្រង់សោយទីវង្គតនោះព្រះចៅយោធវ៉ាប្រទេសសៀមបានបញ្ជាឲ្យចៅវាពុកដង្ហែព្រះសពពីឧដុង្គមានជ័យដើម្បីយកទៅធ្វើបុណ្យឯក្រុងទេពបុរីប្រទេសសៀមប៉ុន្តែក្បួនដង្ហែយ៉ាងធំ ដែលធ្វើដំណើរតាមផ្លូវទឹកទន្លេសាបរួចឡើងគោកទើបនឹងដល់អូររំជែកក្នុងខេត្តរលាបអៀស្រាប់តែមានរាជបម្រើនាំបញ្ជាមកជាថ្មីថាឲ្យហែព្រះសពត្រឡប់ទៅឧដុង្គវិញចុះព្រោះសៀមជាប់ច្បាំងជាមួយនឹងភូមិមាសទៀតហើយ
ក្រោយនោះបន្តិចសម្តេចចៅវាពកក៏បានចាត់អង្គញាចក្រីកែបឲ្យនាំសេនាទាហានមួយម៉ឺននាក់ទៅជួយសៀមវាឈ្នះពួកភូមាររុញច្រានពួកភូមាឲ្យដកទ័ពថយត្រឡប់ទៅស្រុកវិញអស់ទៅក្រោយមកទៀតដោយសារមានសំណូមពរពីស្ដេចយួនទៅស្ដេចសៀមគឺព្រះចៅយតវ៉ាចូឡាលោកដើម្បីសុំកម្លាំងទៅជួយយួននោះស្ដេចសៀមបានចេញបញ្ជាមកដល់ចៅវាពកថាឲ្យយកចិត្តឈឺឆ្អើរការនារីខ្មែរ លើកទៅជួយច្បាំងស្ដេចយួនផងត្បិតយួនតៃសើនបះបោកំរើកឡើងទៀតហើយតាមបញ្ជាស្ដេចសៀមឆ្នាំ1800សម្ដេចចៅវាពកក៏ឲ្យកែនារីខ្មែរបញ្ចូលក្នុងកងទ័ពរាប់ម៉ឺននាក់បញ្ជូនទៅជួយច្បាំងស្ដេចយួនអ្នកដែលរឹងរូសមិនព្រមទៅត្រូវប្រហារជីវិតបងអំពើនេះធ្វើឲ្យរាជខ្មែរកើតក្តីក្តៅក្រហាយយ៉ាងខ្លាំងពេលនោះទ័ពខ្មែរទៅជួយច្បាំងយួនអស់ច្រើនឆ្នាំ ទីបំផុតស្ដេចយួនច្បាំងឈ្នះពួកតៃសើនចាប់តៃសើនបានប្រហារជីវិតហើយព្រះអង្គឡើងសោយរាជនៅក្រុងវេមានព្រះនាមថាស្ដេចយ៉ាឡុងក្រោយពីបានទទួលជ័យជំនះហើយក៏ឲ្យកងទ័ពខ្មែរត្រឡប់មកប្រទេសកម្ពុជាវិញដោយបានផ្ដល់មកឲ្យខ្មែរវិញ នៅចុងឆ្នាំ1806សម្ដេចចៅវាពកបានដង្ហែព្រះអង្គច័ន្ទដែលមានព្រះជន្មបាន15ព្រះវស្សាទៅគាល់ព្រះចៅយតវ៉ាស្ដេចសៀមនៅឯក្រុងទេពបុរីពេលធ្វើដំណើរទៅដល់ប្រទេសសៀមនោះសម្ដេចចៅវាពកដែលមានអាយុ63ឆ្នាំហើយដែលបានថែរក្សារាជបល្ល័ង្កប្រទេសកម្ពុជាអស់10ឆ្នាំនិងបានបីបាច់ចិញ្ចឹមព្រះរាជបុត្រព្រះអង្គឯងទាំង4អង្គដែលនៅសល់ព្រោះបុត្រ1អង្គមានអង្គភឹមបានសុគតទៅហើយ បានធ្លាក់ខ្លួនឈឺជាទម្ងន់ហើយលោកក៏ទទួលអនិច្ចកម្មនៅក្រុងទេពបុរីប្រទេសសៀមក្នុងឆ្នាំនោះទៅព្រះចៅសៀមក្រោយពីធ្វើបុណ្យសពសម្ដេចចៅវាពកហើយក៏ទ្រង់រៀបចំអភិសេកព្រះអង្គច័ន្ទជាក្សត្រសោយរាជនៅនគរកម្ពុជាតទៅ ក្រោយពីពេលដែលសម្ដេចចៅវាពកទទួលអនិច្ចកម្មទៅនៅក្រុងទេពប្រទេសសៀមនោះព្រះចៅយតវ៉ាចូឡាលោកស្ដេចសៀមបានទ្រង់រៀបចំពិធីរាជាភិសេកព្រះអង្គច័ន្ទបុត្របងរបស់ព្រះអង្គឯងក្នុងព្រះជន្មដល៦ព្រះវស្សាឲ្យឡើងសោយរាជនគរខ្មែរនៅក្រុងទេពបុរីប្រទេសសៀមដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជាអង្ការព្រះអតីរាជាធិរាជរាមាធិបតីព្រះស្រីសុរិយោពណ៌ បរមសរិន្ទ្រាមហាចក្រពត្តិរាជប្រវត្តិវិទូខ្លះនិយមហៅថាព្រះអង្គច័ន្ទទី2ចំណែកខាងស្ដេចយ៉ាឡុងប្រទេសយួនវិញកើតក្តីច្រណែននឹងប្រទេសសៀមក៏បញ្ជូនមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គឲ្យនាំត្រាមាសបួនជ្រុងទម្ងន់7ណែនប្រាក់និងរាសយួនចំនួន500នាក់ជាចំណងព្រះហោះមកថ្វាយសម្ដេចព្រះអតីរាជាអង្គច័ន្ទស្ដេចខ្មែរ ដែលឯកសារខ្លះបានបញ្ជាក់ថាមកបង្ខំឲ្យព្រះអង្គដាក់នគរខ្មែរជាចំណុះយួនផងចាប់តាំងពីពេលនោះមកប្រទេសខ្មែរត្រូវស្ថិតក្រោមការត្រួតត្រាឬជាចំណុះរបស់សៀមផងនិងយួនផងឆ្នាំ 1809ព្រះពុទ្ធយតវ៉ាចូឡាលោកស្ដេចសៀមទ្រង់សោយទីវង្គតពេលនោះព្រះអង្គច័ន្ទមិនយាងទៅចូលរួមក្នុងពិធីបុណ្យផ្ទាល់ព្រះអង្គទេទ្រង់ចាត់ព្រះអនុជពីព្រះអង្គគឺព្រះអង្គស្ងួននិងព្រះអង្គអឹមជាឧបរាជ រួមទាំងមន្ត្រីខ្លះឲ្យចូលរួមជំនួសឱកាសនោះព្រះចៅសៀមថ្មីនាមព្រះពុទ្ធលើកឡាយធាឡៃបានតែងតាំងព្រះអង្គស្ងួនជាឧបយោរាជនិងព្រះអង្គអឹមជាឧបរាជ
ដោយគ្មានបានពិភាក្សាអ្វីនឹងព្រះអង្គចាន់ឡើយបន្ទាប់មកទើបស្ដេចសៀមទ្រង់បានធ្វើព្រះរាជសារមួយច្បាប់ផ្ញើតាមព្រះអង្គស្ងួនឲ្យយកមកថ្វាយព្រះអតីរាជាអង្គចាន់បង្គាប់ថាឲ្យកែនរាជខ្មែរទៅជួយរក្សាក្រុងទេពបំរុងការសង្គ្រាមនឹងប្រទេសភូមាចំណែកព្រះអង្គចាន់ទី2ព្រះរាជាខ្មែរដោយមិនពេញព្រះទ័យព្រះអង្គទ្រង់គង់នៅស្ងៀមធ្វើប្រងើយចំណែកខាងព្រះអង្គស្ងួន អកញាក្រឡាហោមឿងអកញាចក្រៃប៉ែនពេលនោះបានចេញបង្គាប់ទៅឲ្យចៅវាយខេត្តពោធិ៍សាត់កែនរាជខ្មែរយកទៅការពារក្រុងទេពប្រទេសសៀមព្រះអង្គចាន់ទ្រង់ខ្ញាល់ណាស់ទ្រង់ចាប់អកញាទាំងពីរគឺក្រឡាហោមឿងនិងចក្រៃប៉ែនដែលបញ្ជាឲ្យកែនរាជខ្មែរឲ្យសៀមប្រហារជីវិតបងព្រះអនុជអង្គស្ងួនជាមហាឧបយោរាជដែលសៀមបានលើកឡើងឃើញដូច្នោះទ្រង់រង្គៀសព្រះទ័យណាស់ក៏នាំពួកបរិពារភៀសទាំងយប់ទៅគង់នៅខេត្តពោធិ៍
ហើយសុគតនៅលើទីនាងនាវានៅកោះស្លាកែតក្នុងឆ្នាំនោះទៅ
ព្រះបាទឧទ័យរាជាអង្គច័ន្ទសោយទីវង្គតទៅដោយបន្សល់ទុកព្រះរាជបុត្រី 4 ដៃជាមួយសៀមពួករាជការយួនក៏សម្រេចប្រគល់រាជសម្បត្តិទៅឲ្យម្ចាស់ក្សត្រីអង្គមីបុត្រីបន្ទាប់ដែលមានព្រះជន្មភ័យវស្សាឲ្យឡើងគ្រងរាជជំនួសវិញនៅកោះស្លាកែតដែលមានព្រះនាមក្នុងរាជជាភាសាយួនថាបាកុងជួរដែលមានន័យថាព្រះអង្គម្ចាស់ក្សត្រីយួនបានហៅជនជាតិខ្មែរថាជាពួកមនុស្សព្រៃដែលយួនចាត់ទុកថាគ្មានការចេះដឹងអ្វីទាំងអស់ លោកសាស្ត្រាចារ្យប្រវត្តិសាស្ត្រខ្មែរដាវីតឆេនឡឺបានរៀបរាប់ថាពិធីរាជាភិសេកម្ចាស់ក្សត្រីអង្គមីមិនបានធ្វើឡើងតាមប្រពៃណីទំនៀមទម្លាប់នៃព្រះបរមរាជវាំងខ្មែរទេនៅក្នុងពិធីរាជាភិសេកនោះម្ចាស់ក្សត្រីអង្គមីនិងព្រះញាតិវង្សព្រះអង្គដទៃទៀតបានត្រូវគេឲ្យទ្រង់ឈរបែរព្រះភក្ត្រទៅទិសខាងជើងស្ដាប់ការអានរាជសារបស់ព្រះចៅក្រុងវេតែងតាំងឲ្យព្រះនាងឡើងគ្រងរាជតែប៉ុណ្ណោះ ឯកសារម្ចាស់ក្សត្រីម៉ាលីកាសរសេរថាក្រោយពីចាត់ចែងប្រគល់រាជសម្បត្តិរួចហើយយួនក៏ចាប់ម្ចាស់ក្សត្រីអង្គប៉ែនច្រកបាវយកទៅទម្លាក់ក្នុងទឹកសមុទ្រមេថូនៃប្រទេសវៀតណាមខ្សែប្រជិនទៅគឺនៅក្នុងរាជម្ចាស់ក្សត្រីអង្គមីនេះហើយដែលយួនបានចាប់ផ្ដើមព្យាយាមប្រែក្លាយប្រទេសខ្មែរឲ្យទៅជាយួនឬធ្វើយួននៅពាណិជ្ជកម្មមកលើប្រទេសខ្មែរជាលើកដំបូង ពួករាជការយួនបានដូរឈ្មោះប្រទេសកម្ពុជាឲ្យទៅជាតិនតីដែលមានន័យថាដែនដីភាគខាងលិចរាជធានីភ្នំពេញក៏ត្រូវយួនដូរឈ្មោះឲ្យទៅជានាំយ៉ាងនាដំណាក់កាលនោះដែរដំបូងព្រះចៅមិញម៉ាងបានតែងតាំងឧត្តមសេនីយ៍ម្នាក់ឈ្មោះត្រឿងមិញយ៉ាងឲ្យមកត្រួតត្រានៅស្រុកខ្មែររួចហើយព្រះចៅក្រុងវេក៏បញ្ជូនជំនាញការជំនឿជំនួន 66អ្នកបន្ថែមទៀតដើម្បីឲ្យមកធ្វើការកែទម្រង់រចនាសម្ព័ន្ធគ្រប់គ្រងរដ្ឋបាលនិងកិច្ចការព្រះរាជវាំងប្រទេសកម្ពុជាបន្ទាប់មកជំនាញការវៀតណាមបានចុះមកត្រួតត្រានៅគ្រប់លំដាប់ថ្នាក់ទាំងអស់ម្យ៉ាងទៀតដើម្បីសម្រេចផែនការយួនឧបនីយកម្មនេះពួកយួនក៏បានព្យាយាមធ្វើការផ្លាស់ប្ដូរវប្បធម៌ប្រពៃណីនិងការកាន់ព្រះពុទ្ធសាសនាបែបខ្មែរនិយមឲ្យទៅជាយួនដែរស្ត្រីខ្មែរនាសម័យនោះត្រូវយួនបង្ខំឲ្
mày ông cô một nút, đòi ao tục sọ về đôi stray Việt Nam từ Vinh. Đàm bố, nâng bệnh phụt rút, trâu bụi nít vì bằng phản chào. Bệnh xong khmai, bàn trâu bằng khom ở cồn sắp bóng chì bố, miền bò chìm chút, hai bêl sụp thó, trâu ao miền vì trâu đọc thông. Bệnh trai cồn về, mình mang có bàn đạc bình chìa ao nẻ rì chà khmai, riêng phía xa dún, đàm bây pra chìa phía xa phá ca thiệt thông. Lục bệnh đất xa trà cha David Chandler bàn phư ca gọt xung quả thà. ការអនុវត្តរបស់យួននៅពេលនោះមានទម្រង់ប្រហាក់ប្រហែលនឹងអ្វីដែលវៀតណាមបានធ្វើនៅពេលដែលវៀតណាមចូលមកគ្រប់គ្រងប្រទេសកម្ពុជាសាជាថ្មីនេះកំឡុងទស្សវត្សឆ្នាំ 1968 ដូច្នោះដែរការធ្វើយួននៅពលនីយកម្មមកលើខ្មែររបស់យួននេះមិនបានសម្រេចតាមផែនការទេត្បិតខ្មែរមិនព្រមលះបង់ទំនៀមទម្លាប់របស់ខ្លួនហើយសុខចិត្តធ្វើអ្វីតាមយួនបង្ខំឡើយទីបំផុតព្រះចៅមិញម៉ាង បានទទួលស្គាល់ចរិតមិនព្រមលះបង់នៅអ្វីដែលជាខ្មែររបស់ខ្មែរនេះនៅក្នុងព្រះរាជសារមួយទៅកាន់គ្រឿងមិញយ៉ាងព្រះអង្គបានសរសេរថាប្រពៃណីទំនៀមទម្លាប់របស់ពួកមនុស្សព្រៃនេះខុសប្លែកពីប្រពៃណីរបស់យើងឆ្ងាយណាស់បើទោះជាយើងដណ្ដើមយកដីខ្មែរបានទាំងអស់ក៏ដោយក៏យើងមិនអាចប្រកាសថាអាចផ្លាស់ប្ដូរទំនៀមទម្លាប់និងប្រពៃណីរបស់ពួកនេះបានដែរនៅខែធ្នូឆ្នាំ 1973ព្រះអង្គអឹមដែលត្រូវជាអនុជព្រះអង្គច័ន្ទដោយត្រូវយួនបោកបញ្ឆោតថាឲ្យវិលមកទទួលរាជសម្បត្តិក៏បាននាំកែនរាជប្រជារាប់ពាន់នាក់ពីខេត្តបាត់ដំបងដែលកាលនោះនៅក្រោមការត្រួតត្រារបស់សៀមនោះហើយមកចោះចូលជាមួយនឹងយួនពេលបានមកដល់រាជធានីភ្នំពេញភ្លាមត្រឿងមិញយ៉ាងក៏ចាប់ខ្លួនព្រះអង្គអឹមបញ្ជូនទៅក្រុងវេមួយរំពេច ព្រះអង្គអឹមក៏បាត់ខ្លួនតាំងពីពេលនោះទៅនៅខែកញ្ញាឆ្នាំ 1840 ព្រះចៅមិញម៉ាង
ដោយទ្រង់ខ្ញាល់នឹងគូលបំណងធ្វើយួននៅពេលនាយកម្មឬស្រុកខ្មែរមិនបានសម្រេចក៏ដកដំណែងម្ចាស់ក្សត្រីអង្គមីពីស្ដេចក្រុងរាជឲ្យមកនៅត្រឹមតែជាមន្ត្រីរាជការសាមញ្ញដែលធ្វើជំរឿនស្ថិតិប្រជារាស្ត្រតែប៉ុណ្ណោះក្រោយពីទម្លាក់ម្ចាស់ក្សត្រីអង្គមីពីរាជបល្ល័ង្គនឹងដកព្រះអនុជរបស់ព្រះនាងពីព្រះអង្គទៀតគឺម្ចាស់ក្សត្រីអង្គពៅនិងម្ចាស់ក្សត្រីអង្គស្ងួនពីដំណែងនានានៅក្នុងព្រះរាជវា
khang, ruột bình chun tờ prey nợ cố, đòi dục lê chào trọc căn thà, bàn bẩn lõm bình chi chùm rươn sẽ thẻ tệ prò chìa riêng, nâng bàn lẹ bẩm bàng mần nụp trò màn mùi mơn pram poan nẹ, ai ruột luôn bị cà tạp bạc kẹt dù thía, nâng bị cà kèn ai tờ thơ dịa cù lý cầm nàn. Ai kia xa khá bàn sở xê thà, dùn prò cô lê riêng xâm bạc phai mà chắc sẽ trầy ong mây vĩnh, nâng cử xạ cà rạch mùi poan pram bày rồi xài sập bún, đảm bây chì ca luông chất prò chìa riêng khmai đại cùng phung ngư bạc báo, hơi nghĩa từ rộng bằng ai xiếm prò chăng nâng khuôn. Vân tài prò vọt vị tù phía chả ơn, bình chóp ca krong riêng rộng bọc mà chắc sát rây ong mấy, krau tê đầy dùn chắp bình chùn tới krong vế, nửa cử xạ cà rạch mùi poan pram bày rồi xài sập nụ ảnh. เราไปได้ยวนบานจับคุมแข่งมาจากสตรีองค์ไหมประธานนุชประเนียงปีอ๋องหนึ่งมุนตรีมวยจุ่มนวลเตี้ยรวยบรรจุนตะกรองเวบัตเตอร์ประเทศกัมพูชีเตอร์สัตกรองการตรวจตราระบบยวนแต่งสรงอดดอมเสนาตรึงมิงยางหนึ่งจุ่มนิ่งการยวนดอกเตี้ยเตี้ยได้ประชาอุ้มมิงหมางบรรจุนหมกอ้อยการการเนื้อประเทศกัมพูชีตั้งปีเรียกมาจากสตรีองค์ไหมหมกนุกคนเนื้อบรรทออการการประเทศกัมพูชีประดิษฐ์มุกแต่เอง ในขนมระยะการได้ยุ่นดั่งเดิมตรูตราเลือประเทศกัมพูชีประดิษฐ์มุกแต่เองนี้ประเทศริ้กไม้ในกรุบตุ้ดตีรอบจับตังปีจะไวแคทจะไวสรกเนี่ยเงียริจกาเปรซองร่วมจีมวยหนึ่งประเทศริ้กบ้านนอมเคลียกรอกลางประชังหนึ่งยุ่นอย่างคลั่งคลาการเงือบต่อสู้อย่างคลั่งคลานุคือโมกปีประเทศริ้กไม้เมื่อคืนกรมรวงการุมเรียจิตไม้ตามระยะแทนการยุ่นอุปนิยกรรมหมกเลือประเทศกัมพูชี มีนกาบมบัดเจ้าลีจวงขมายกาลุกบมบัดเจ้าประพุทธศาสนาบาดขมายในยุ้มกาบัดมันเอาปลาพิซาขมายโดยบ่งข้อมเอาปลาพิซายวนจุ่มหนูวิ้งหนึ่งกาพลัดโดวัปทอหนึ่งประเพณีขมายจีดามกาบะเบาเงือบต่อสูนิมีนสันตุกันแต่คลั่งลางแทนติดเนื้อเป้ได้ยวนจับดามบนตั้งกายกปุ่นดาตั้งปีพอลดำน้ำประจำกรุซาลางตื้อมีนกายกปุ่นหรือพลายเชื้อหนึ่งบนไล่บังกาจีดาม จนเต็มเขียนหนังการเงือบประชังหนึ่งยวนดาวจุ่มปูนี้ปุ่มมนตรีริชกาหนึ่งรีประเชียบานจุ่มนุ่มปีเทียสาหอยมูลมัดแตะเขียจัดอกญาวิบลริดหลงหนึ่งอกญาสัวกีลูกมกเอาตัวตู้ประชาเซียมนางคล้าวสวมเยี่ยมเปรียงดวงเวลมกรุบกรองกรองกัมพูชีประชาเซียมก็ยุลโปรมตามสมนุ่มโป้หายจัดปุ่ยเปิดเดินไตจูเลือกตัวนอมเปรียงดวงโจลมกสรกหมายวิ่ง เปรียดวัตเมียนในสกมายระบบเปรียงดวงบานเฟอร์ไอเนตต่อสู่ขมายเมียนกาเกาะกระไดขนมจัดปีเยี่ยงมกดาประเทศขมายวิ่งเปรียงดวงบานดักนอมกองตอบขมายประชังหนึ่งยวนอย่างสัดสวานไอกระซาคลาสเซธาเมียนเปลือกคลาสกองตอบขมายได้ดักนอมโดยเปรียงดวงบานแต่งช่วยโยกอาซากองตอบซิมได้ดักนอมโดยเมตอบซิมปีนี้เปิดเดินไตจูพองในชนะมวยปวนตรำใบโรยสายสมุย ประชาชนมันมางเศร้าตีวงกุดประเทศจะบดประอองเนียนเทียวตรีลายกรงรีบบรรทอขนงเปลได้อัตตุปุลตรูตราระบบยุนในขนงสรกไม้กลมปุ้งแต่ถอยจ่อหายกองตอบยุนกลมปุ้งแต่ตัวตัวปราเจจีบรรทอบรรทอบเนื้อด้ามราชการสไตล์เทียวตรีชนะมวยป้อนประใบโรยสายสมุยนุนิเมินยุนมันเนะชมุตาควงกูบานฟื้นสำนาลเตอร์ประชาชนเทียวตรีอ้อยบ่บองการตรูตราเลอประเทศขมายหายอ้อยดอถอยตึกตุบจำหนึ่งหมดจุก
ហើយបញ្ជាឲ្យឧត្តមសេនីយ៍ត្រឿងមិញយ៉ាងដកទ័ពចេញពីស្រុកខ្មែរឯកសារលោកត្រង់នេះបានបញ្ជាក់ថាឧត្តមសេនីយ៍ត្រឿងមិញយ៉ាងដោយឈឺចិត្តចំពោះភាពបរាជ័យរបស់ខ្លួននៅស្រុកខ្មែរក៏ធ្លាក់ខ្លួនឈឺហើយស្លាប់នៅមាត់ជ្រូកទៅក៏ប៉ុន្តែបណ្ឌិតដេវីតឆេនឡឺសរសេរថាត្រឿងមិញយ៉ាងត្រូវប្រជាយួនប្រហារជីវិតទៅវិញទេដោយចោទប្រកាន់ថាឧត្តមសេនីយ៍រូបនេះធ្វើឲ្យជាតិយួនអាម៉ា
ថ្មីត្បិតតែកងទ័ពយួនដកថយទៅទប់នៅមាត់ជ្រូកក៏ដោយក៏យួនមិនទាន់បញ្ឈប់ការត្រួតត្រានៅប្រទេសកម្ពុជាទាំងស្រុងទេសង្គ្រាមនៅក្នុងប្រទេសកម្ពុជាប្រឆាំងនឹងយួនដែលដឹកនាំដោយព្រះអង្គឌួងនិងមេទ័ពសៀមពញាប៉ិនតេជោក៏នៅតែបន្តអូសបន្លាយអស់រយៈពេល5ឆ្នាំពីបំផុតពេលដែលដឹងថាមិនអាចយកជ័យជម្នះលើទ័ពព្រះអង្គឌួងនិងពញាប៉ិនតេជោបាន ព្រះចៅធៀវត្រីក៏សូមបើកកិច្ចចរចាផ្អាកការបាញ់គ្នាបន្ទាប់មកពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្ដីអំពីសន្តិភាពមួយបានធ្វើឡើងនៅក្នុងឆ្នាំ1839សង្គ្រាមបានបញ្ចប់ជាផ្លូវការក្រោយការចុះកិច្ចព្រមព្រៀងនោះមែនក៏ប៉ុន្តែយួនមិនផ្ដល់ឱកាសឲ្យព្រះអង្គឌួងឡើងគ្រងរាជតាមការចង់បានរបស់ប្រជារាស្ត្រខ្មែរនិងបំណងរបស់សៀមទេព្រោះធ្វើដូចនេះនឹងអាចឲ្យយួនទទួលភាពអាម៉ាស់ផ្ទួនផ្ទួនគ្នាពេ
ដែលបានបញ្ជូនទៅប្រៃនគរដោយយកលេសចោលប្រកាន់ថាបានបណ្ឌិតត្រូវការពីយួននៅគ្រឿងកកតភ័ណ្ឌដែលជាគ្រឿងសម្គាល់ព្រះរាជាដែលយួនបានលួចយកទៅស្រុកយួនពីពេលមុននោះដើម្បីស្ដារមុខមាត់របស់ខ្លួនខ្លះក្រោយទីចាញ់សង្គ្រាមនៅស្រុកខ្មែរដែលមានសៀមជួយនោះនៅខែមីនាឆ្នាំ 1847ក្រោមការជួយជ្រោមជ្រែងរបស់យួនបន្ទាប់មកទៀតនៅខែមិថុនាឆ្នាំ 1847ព្រះចៅយួនក៏ព្រមប្រគល់គ្រឿងកកតភ័ណ្ឌឲ្យមកខ្មែរវិញហើយព្រះអង្គឌួងក៏បានឡើងគ្រងរាជ្យជាផ្លូវការតាមច្បាប់នាពេលនោះទៅ ក្រោយពីបានដឹកនាំចលនាប្រឆាំងនឹងយួនអរិយកាលប្រាំពីរឆ្នាំកន្លងមកនិងបន្ទាប់ពីបានទទួលគ្រឿងបញ្ចកកតភ័ណ្ឌដែលជាគ្រឿងសម្គាល់ព្រះរាជាពីយួនមកវិញបានហើយព្រះអង្គឌួងក៏បានឡើងគ្រងរាជក្នុងព្រះជន្ម 52ព្រះវស្សានៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាហរិរាមាអសរាធិបតីព្រះអង្គឌួងព្រះបាទអង្គឌួងឡើងគ្រងរាជនៅពេលដែលប្រទេសខ្មែរចុះដំដាបខ្លាំងណាស់ទៅហើយ សឹកសង្គ្រាមអស់បន្លាយតាំងពីសម័យក្រោយអង្គរមករួមនឹងអន្តរាគមដើម្បីទាញយកប្រយោជន៍របស់ប្រទេសជាតិខាងគឺសៀមនិងយួនបានបំផ្លាញធនធានមនុស្សធម្មជាតិនិងវប្បធម៌ខ្មែរស្ទើរខ្ទេចខ្សូនសៀមនិងយួនដែលធ្លាប់បានត្រួតត្រាប្រទេសកម្ពុជាម្ដងម្នាក់នោះពេលនេះបានរួមដៃគ្នាត្រួតត្រាខ្មែរនិងពុះទឹកដីខ្មែរចែកគ្នាសៀមដណ្ដើមយកទឹកដីខ្មែរភាគខាងជើងនិងខាងលិចមានខេត្តស្ទឹងត្រែង បាត់ដំបងសៀមរាបកោះកុងមលូព្រៃទន្លេរពើបច្ចុប្បន្នខេត្តកំពង់ធំនិងព្រះវិហារចំណែកពួកយួនវិញដណ្ដើមយកនឹងកាន់កាប់ដែនដីភាគខាងក្រោមទាំងស្រុងឯកសារលោកត្រងងារបានរៀបរាប់ថាព្រះបាទអង្គឌួងមានការទុយប្រតិណាស់ចំពោះការបាត់បង់ទឹកដីខ្មែរដ៏ច្រើននេះប៉ុន្តែព្រះអង្គក៏ទ្រង់ពំហ៊ានធ្វើការតវ៉ាអ្វីជាមួយសៀមនិងយួនដែរ ព្រះបាទអង្គឌួងមានស្នាប្រហោះច្រើនណាស់ក្នុងការស្ដារនិងកសាងប្រទេសជាតិក្រោយដំណាក់កាលសង្គ្រាមក្នុងព្រះរាជកិច្ចកសាងប្រទេសជាតិឡើងវិញនេះព្រះបាទអង្គឌួងបានយកប្រទេសទុកដាក់លើការកែទម្រង់ស្ថាប័ននយោបាយក្នុងប្រទេសដែលជាកត្តាចម្បងមួយជំរុញឲ្យប្រទេសជាតិឆាប់បានរីកចម្រើនឡើងវិញ
ព្រះអង្គបានសាងសង់និងបានជួសជុលហេដ្ឋារចនាសម្ព័ន្ធឡើងវិញមានការស្ថាបនាផ្លូវពីរាជធានីឧដុង្គមានជ័យទៅកំពង់ផែសមុទ្រនៅកំពតដែលជាកំពង់ផែថ្មីបាត់កំពង់ផែខ្មែរចាស់នៅព្រៃនគរត្រូវយួនដណ្ដើមយកបាត់ទៅហើយព្រះអង្គក៏បានសាងផ្លូវមួយទៀតពីរាជធានីឧដុង្គទៅកំពង់ហ្លួងដែលជាកំពង់ផែទឹកសាបមួយទៀតរបស់ខ្មែរនាសម័យនោះ ព្រះអង្គបានចេញបញ្ជាឲ្យបន្ថយការយកពន្ធដារនិងកំឲ្យមានការដំឡើងនិងបង្កើតពន្ធថ្មីដោយទម្លាប់ដែលពួកយួនបានធ្វើនៅពេលដែលយួនកាន់កាប់ទឹកដីខ្មែរពីពេលមុននោះដើម្បីសម្រួលក្នុងទំនាក់ទំនងពាណិជ្ជកម្មព្រះបាទអង្គឌួងបានទ្រង់ចាត់ឲ្យបោះប្រាក់កាក់ម្ខាងមានរូបប្រាសាទអង្គរវត្តម្ខាងមានរូបសត្វហង្សសម្រាប់ដាក់ឲ្យប្រើប្រាស់ក្នុងពាណិជ្ជអាណាចក្រនិងទ្រង់បានតែកទៀងឈ្មួញចិនឥណ្ឌា ឲ្យចូលមកធ្វើពាណិជ្ជកម្មនៅក្នុងប្រទេសខ្មែរទៀតផងព្រះបាទអង្គឌួងក៏ជាព្រះកវីនិពន្ធមួយអង្គយ៉ាងចំណានដែរស្នាប្រហោះរបស់ព្រះអង្គក្នុងវិស័យអក្សរសិល្ប៍ដែលនៅគង់វង្សដល់សព្វថ្ងៃមានរឿងចម្ការថោងរឿងការកៃនិងច្បាប់ស្រីជាដើមទឹកតាំងស្នាប្រហោះរបស់ព្រះបាទអង្គឌួងក្នុងការកសាងប្រទេសនិងធ្វើឲ្យប្រទេសជាតិមានសន្តិភាពឡើងវិញនៅកំឡុងទសវត្សរ៍ឆ្នាំ 1853ដែលបានបដិសាស្ត្រាចារ្យដេវីតឆេនឡឺបកស្រង់អក្សរចារឹកឆ្នាំ1861ដែលបានរៀបរាប់បញ្ជាក់សេចក្តីជាអាថាកាលនោះមានព្រះមហាក្សត្រមួយអង្គដ៏មានមហិទ្ធិឫទ្ធិខ្លាំងក្លាមានព្រះនាមថាព្រះបាទអង្គឌួងក្សត្រអង្គនោះយាងមកទីក្រុងទេពមហានគរបាងកកហើយមកគង់នៅក្រុងកម្ពុជានារាជធានីមានកំផែងឧដុង្គមានជ័យ ប្រកបដោយបុណ្យបារមីប្រាជ្ញាឆ្លៀសវៃនិងទេពកោសលព្រះមហាក្សត្រអង្គនេះបានវាយបំបែកប្រជាមិត្តរបស់ព្រះអង្គឲ្យបាក់បោបខ្លបខ្លាចព្រះអង្គទ្រង់បានប្រែក្លាយប្រទេសទាំងបីដែលធ្លាប់តែប្រយុទ្ធគ្នាឲ្យទៅជាមិត្តនឹងគ្នាឡើងវិញតែទោះជាយ៉ាងនេះក៏ដោយព្រះបាទអង្គឌួងមិនមានការទុកប្រតីជាមួយសៀមនិងយួនទៀតដែរនៅឆ្នាំ1854ព្រះអង្គក៏សម្រេចប្រតីថា ត្រូវតែស្វែងរកកិច្ចការពារពីមហាអំណាចអឺរ៉ុបណាមួយព្រះអង្គបានបញ្ជូនបេសកជនខ្មែរម្នាក់ដែលកាន់សាសនាកាតូលិកឲ្យទៅសង្ហបុរីដើម្បីយកបរិជ្ជសាររបស់ព្រះអង្គទៅថ្វាយព្រះចៅណាប៉ូឡេអុងទី3តាមរយៈកុងស៊ុលបារាំងប្រចាំនៅទីនោះបន្ទាប់មកព្រះចៅណាប៉ូឡេអុងក៏បានបញ្ជូនគណៈបេសកកម្មការទូតមួយនាំយកពង្រៀងសន្ធិសញ្ញាមួយមកថ្វាយព្រះចៅក្រុងកម្ពុជាវិញ ក៏ប៉ុន្តែសៀមបានដឹងពីគម្រោងការនេះមុនក៏បានបញ្ជាគណៈបេសកកម្មនោះមិនឲ្យចូលមករាជធានីឧដុង្គមានជ័យដើម្បីថ្វាយសេចក្តីពង្រៀងសិទ្ធិសញ្ញានោះដល់ព្រះបាទអង្គឌួងបានឡើយនៅឆ្នាំ1858បារាំងចូលធ្វើអន្តរាគមន៍នៅស្រុកយួនដោយបានយកលេសថាទៅជួយជនជាតិរបស់ខ្លួនដែលបានទៅផ្សព្វផ្សាយសាសនាកាតូលិកនៅប្រទេសនេះហើយត្រូវបានទៅចៅយួនធូឌឹកបានធ្វើទុកបុកម្នេញ ឆ្លៀតឱកាសនេះព្រះបាទអង្គឌួងក៏បានតាក់ទងបារាំងសាជាថ្មីក្នុងពេលដំណើរគ្នានោះពួកចាមនៅស្រុកត្បូងឃ្មុំបានងើបបះបោក្រោមការដឹកនាំរបស់មេដឹកនាំ3នាក់គឺទួនហឹមទួនស៊ីនិងទួនអិតក៏ប៉ុន្តែត្រូវព្រះអង្គឌួងលើកទ័ពទៅបង្ក្រាបហើយសម្លាប់មេដឹកនាំបានពីរនាក់នៅសល់ម្នាក់ក៏រត់ទៅចូលជាមួយយួននៅឯមាត់ជ្រូកបាត់ទៅព្រះបាទអង្គឌួងមានបុត្រា3ព្រះអង្គដែលមានមាតាទី2ពីគ្នា គឺទី1ព្រះអង្គវត្តីដែលបានឡើងគ្រងរាជបន្ទាប់ពីព្រះបាទអង្គឌួងនិងមានព្រះនាមក្នុងរាជថាព្រះនរោត្តមទី2ព្រះអង្គសិរិសុវត្ថិដែលបានឡើងគ្រងរាជបន្ទាប់ពីព្រះបាទនរោត្តមនិងមានព្រះនាមក្នុងរាជថាព្រះស៊ីសុវត្ថិនិងទី3គឺព្រះអង្គវៃវុត្ថាឬស៊ីវុត្ថាព្រះបាទអង្គឌួងសោយទីបង្គត់នៅឆ្នាំ 1859ក្រោយពីបានគ្រងរាជប្រកបដោយសុខសន្តិភាពអស់រយៈពេល 12 ឆ្នាំកន្លងមក